បាលវាទេយកអាកតុយវា8ខៅនោះក៏បានដែរម្លោះហើយកូនចៅដឹងគុណឪពុកម្ដាយធ្វើបុណ្យចម្រើនបជនជូនឪពុកម្ដាយនេះលោកសំដែងអំពីកូនដំបូងលោកថាកូន3ប្រភេទមួយប្រភេទនោះគឺអត់បានកើតមកទេវាស្លាប់ក្នុងផ្ទៃបាត់ហើយឬក៏ថាវាមិនតាន់កើតមួយប្រភេទទៀតកើតមកហើយប៉ុន្តែស្លាប់ហើយកូនមួយប្រភេទទៀតកើតមកហើយនៅរស់ទល់សពថ្ងៃប៉ុន្តែអត់បានដឹងគុណម៉ែឪទេលោកថាកូនទាំង3នេះមួយណាល្អជាងគេមួយណាអាក្រក់ជាងគេគេថាកូនដែលមិនកើតអានឹងវាអត់ធ្វើបាបម៉ែឪទេអាកើតមកហើយឲ្យម៉ែឪស្រឡាញ់ហើយបានប្រហែលថ្ងៃស្លាប់ទៅវិញម៉ែឪយំតែមួយអាទិត្យពីរអាទិត្យបាត់ទៅវិញហ៎ណែអាកូននៅរស់ទល់សពថ្ងៃហើយអត់ដឹងគុណម៉ែឪធ្វើបាបម៉ែឪនេះអានឹងបាបយូរជាងគេធ្វើបាបម៉ែឪច្រើនជាងគេនេះកូន3យ៉ាងដំបូងលោកលើកឡើងកូនទាំងអស់មាន4មួយគេហៅថាអត្រជ្ជៈកូនកើតពីខ្លួនយើងផ្ទាល់ទី2ហៅថាតិនកៈកូនសុំគេមកចិញ្ចឹមទី3ហៅថាអន្តេវសកៈកូនសិស្សដែលយើងបង្ហាត់បង្រៀនឬក៏គេសុំយើងជាគ្រូទី4គេហៅថាខេត្រជ្ជៈកូននៅក្នុងអំណាចគ្រប់គ្រងរបស់យើងដូចមេស្រុកមេឃុំអញ្ចឹងយើងជាកូនចៅគាត់គេហៅថាកូនចៅកូនទាំង4នេះសូមលើកយកកូនមួយមកសម្ដែងគឺអត្រជ្ជៈកូនកើតពីខ្លួនផ្ទាល់លោកថាចែកជា3ប្រភេទប្រភេទមួយហៅថាអវជាតិបុត្រកូននេះអន់បំផុតបើមិនកើតឡើងមកគ្រាន់បើកើតហើយមកម៉ែឪទុកលំបាកណាស់ខ្មាស់គេក៏ដោយសារកូននឹងអស់លុយអស់ទ្រព្យសម្បត្តិក៏ដោយសារកូននឹងអស់លៀបយោះក៏ដោយសារកូននឹងស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកក៏ដោយសារកូននឹងយំទឹកភ្នែកទឹកសបោប្របាក់ចិត្តក៏ដោយសារកូននឹងម៉ែឪខ្លះក៏ស្លាប់ដោយសារកូននឹងក៏មានដែរក៏ដាក់ថ្នាំឲ្យស្លាប់ដើម្បីយកលុយវាជ្រុលទៅស្លាប់បដ ாய் ទៅចឹងទេកូនអាអវៈជាតិបុត្រកូនអន់បំផុតកើតមកធွာគេមាន4គឺអបាយមុខទាំង4នឹងត្មងលបែងស្រីស្រាពាលាដើរលេងហួសពេលវេលាភ្នាល់គ្នាសែបគប់បាបប្រមិតអត់ខ្វល់ពីរឿងម៉ែឪសុបទុកអីយ៉ាងណាទេកូននេះឯងទៅហើយបាក់ណាស់ចូលមកផ្ទះម្ដងម្ដងមិនបានយកលុយកាក់មកជូនម៉ែឪទេប៉ុន្តែសុំប្រយ័ត្នកប៉ាវអាវមែនតែនទៅលោកយកបង្ហើយទៀតឡើយហើយចុះទៅមួយខែបានមកបើដូច្នេះហើយលោកថាវៈជាតិបុត្រនេះគឺជាកូនអន់ទី2លោកថាអនុជាតិបុត្រកូននេះឯងគ្រាន់បើយកគំរូតាមម៉ែឪម៉ែឪអាចអូសទាញបានម៉ែធ្វើគ្រូកូននឹងធ្វើគ្រូឪធ្វើគ្រូកូននឹងធ្វើគ្រូឪធ្វើពេទ្យកូននឹងធ្វើធ្វើពេទ្យឪធ្វើការរាជការកូននឹងធ្វើធំជាងឪទៀតនោះយូរយូរទៅកូននឹងឯងម៉ែឪអាចអប់រំអាចអូសទាញបានបើម៉ែឪអ្នកជំនួញកូនក៏អ្នកជំនួញកូននេះឯងកាន់តាមធម៌ម៉ែឪទាំង5យ៉ាងដែលហៅថាម៉ែឪមានសទ្ធាសីលៈចកៈបញ្ញាកូននឹងមានសទ្ធាសីលៈចកៈបញ្ញាដូចគ្នាកូនបែបហ្នឹងជួបគ្នាជាមួយម៉ែឪរាល់រាល់ជាតិរីឯកូនទី3ឯណោះដែលគេហៅថាអតិជាតិបុត្រកូនល្អបំផុតសំដៅទៅលើកូនមានធម៌4យ៉ាងទី1អត្តសុទ្ធិទៅរៀនមានចំណេះចេះដឹងខ្ពង់ខ្ពស់ជាងម៉ែឪទៀតគេហៅកូនកើតមុនឪឪរៀនដែលស្គាល់ថ្នាក់បាក់ដប់ផងកូនរៀនចប់ថ្នាក់បណ្ឌិតអីថ្នាក់បរិញ្ញាអីណាណីនោះឪធ្វើស្រែចម្ការកូនធ្វើរាជការអ្នកធំឪជិះតកង់កូនសិតឡាតនោះវាលើសជាងឪឲ្យដឹកនាំម៉ែឪឲ្យបានធ្វើបុណ្យធ្វើទានទៀតគេហៅកូននេះឯងគេហៅថាអត្តសុទ្ធិរៀនមានចំណេះចេះដឹងខ្លួនឯងជ្រៅជ្រះទី2បរសុទ្ធិយកចំណេះចេះដឹងមកផ្សព្វផ្សាយដល់បងប្អូនដឹកនាំអ្នកស្រុកអ្នកភូមិធ្វើបុណ្យវាមិនមែនរីកចម្រើនតែម្នាក់ឯងអីបានដល់បងប្អូនធ្វើល្អអ្នកស្រុកអ្នកភូមិក៏មកធ្វើបុណ្យជាមួយនាំគេទៅសួននិព្វានដោយព្រងព្រាតគេហៅថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតាឬក៏ថាពោតាដើរលេងខ្លះថាកូនកើតមុនឪខែរះឆ្លងផ្លូវបានចៅពោតាកុំឲ្យទឹកលិចចង់អាស័យត្រីក្រៀមសកាទឹកលិចចង់ស្លាកពើនៅតាហាលគោក៏ណាខែរះឆ្លងផ្លូវគេថាផ្កាយរាប់លានពេញមេឃមិនអាចភ្លឺផ្លូវបានណាខែតែម្ដងរះមកភ្លឺផ្លូវតែងកូនមកសបុក អត់មានធម៌កតញ្ញូសោះគ្រួសារនឹងមិនភ្លឺទេឃើញតែឆ្លោះគ្នាចំណែនគ្នាដល់តែមានកូនល្អតែមួយកើតមកគ្រួសារនឹងភ្លឺតែងតម្រងដោយសារកូនមួយអូសទាញគ្រួសារទាំងមូលភូមិស្រុកមានអ្នកប្រាជ្ញអ្នកចេះដឹងតែម្នាក់ឬពីរនាក់ដឹកនាំប្រជាជនឲ្យភ្លឺស្វាងបានដូចតួពពុទ្ធរះតែមួយអង្គឯងមកពំភ្លឺពិភពលោកអញ្ចឹងបានពាក្យគេថាខែរះឆ្លងផ្លូវសំដៅទៅលើកូនល្អអាចដឹកនាំពុកម្ដាយដឹកនាំបងប្អូនបានកូនកើតមុនឪបានចៅពោតាឬពោតាដើរលេងសបាយទាំងយាយសបាយទាំងតាបានធ្វើបន់បានធ្វើទានកុំឲ្យទឹកលិចចង់អាស័យហើយត្រីនៅតែក្រៀមសកាមានន័យថាម៉េចមានន័យថាកូនសបោហោហៀកក្រឹកកក្រែងហើយក៏ប៉ុន្តែម៉ែឪនៅតែក្រលហែមលហាមមិនដែលឃើញកូននឹងដឹកម៉ែដឹកឪទៅវត្តទេអានឹងបើដឹកមិត្តភក្តិគេដើរលេងបានមិនដែលឃើញធ្វើបន់ជូនម៉ែឪទេប៉ុន្តែបើប៉ាវគ្នាគេចូលហូបអីលេងបាននេះចាដូច្នេះហើយកូនមានឲ្យកខឹកប៉ុន្តែម៉ែឪនៅតែប្របាកលហេមលហាមចូលសង្គមគេមិនចោះអានឹងហើយគេហៅថាទឹកលិចចង់អាស័យត្រីនៅតែក្រៀមសកាបើលឺតែពាក្យអាស័យហ្នឹងគេចង់និយាយពីមេដាបៃតាហើយបើតាពាំងបាននិយាយពីកូនដល់តែទឹកលិចចង់ស្លាកពើហាលគោកបើគេនិយាយពីស្លាពីមលូអីហ្នឹងរឿងរឿងកម្មវិធីប៉ុនណាហើយបើនិយាយពីកពើហ្នឹងចង់និយាយថាកូនវាមិនដឹងគុណណាបើអញ្ចឹងសម័យមានសាសនាសម័យមានបុណ្យទានប៉ុន្តែកូនមិនដែលចេះធ្វើបុណ្យចម្រើនបច្ចុប្បន្នឬក៏ទំនុកបំរុងម៉ែឪអីទេអញ្ចឹងមានឲ្យលហឹកក៏ប៉ុន្តែម៉ែឪអត់បានទទួលអ្វីពីកូនទេអាហ្នឹងគេហៅថាខុសកុំឲ្យទឹកលិចចង់អាស័យត្រីក្រៀមសកាទឹកលិចចង់ស្លាកពើហាលគោកកូនដែលជាអតិចិត្តបុត្រមានធម៌4នោះអត្តសទ្ធិមានចំណេះចេះដឹងខ្លួនឯងធ្វើល្អខ្លួនឯងប្រសទ្ធិមកដឹកនាំគេឲ្យល្អបរិសុទ្ធសង្ឃៈសង្គ្រោះដល់អ្នកភូមិផងរបងជាមួយចេះធ្វើបុណ្យធ្វើទានចែកទានដល់អ្នកស្រុកទៀតហើយកតញ្ញូជាកូនដឹងគុណឥឡូវបើដឹងគុណមេដាបៃតាហើយកូននឹងធ្វើម៉េចទៀតគេថាផតោនេសង្បរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងដល់វេនគាត់ចាស់កូនចិញ្ចឹមគាត់វិញកិច្ចចាំងនេសង្ករិសាមិបើកូនមានមេដាបៃតាមានកិច្ចរវល់អីកូនមកជួយកិច្ចការងារនោះកលវੰសង្កបេសាមិប្រតិបត្តិជាអ្នកថែរក្សាទ្រព្យមរតកពូជពងវងតកូលរបស់មេដាបៃតាកុំឲ្យធ្លាក់ចុះទាយាជាងបដិបជាមិគេអកដែលគាត់ចែកឲ្យនាំគ្នាថែរក្សាកុំលក់ខ្ទេចខ្ទីរបស់គាត់អីកលវੰសង្កបេសាមិអានឹងគឺថែរក្សាវងតកូលហើយដល់ពេលទាយាជាងបដិបជាមិអានឹងគឺថែរក្សាទ្រព្យដល់តែមេដាបៃតាស្លាប់ទៅតក្ខណងអនុបទសាមិឲ្យធ្វើបុណ្យឧទ្ទិសជូននេះទួនាទីកូនល្អព្រះពុទ្ធសម្ដែងនៅក្នុងសកិលកសោតប្រារព្ធថាកូនថ្វាយបង្គំទិសខាងកើតគឺទិសមេដាបៃតាធ្វើអញ្ចឹងបានគេហៅថាកូនល្អបុរាណបានហៅកូនមួយទៀតថាកូនមិនចយត់កូនមិនចយត់សំដៅទៅលើក្រុមគ្រួសារហ្នឹងអាយុវែងមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលភ្លៀងផ្គររន្ទះខ្យល់ព្យុះឧបតវៈហេតុធម្មជាតិគ្រោះថ្នាក់បៀតបៀនអាយុកូននឹងថ្លៃគេថាកូនមានអាយុថ្លៃកូនមិនចយត់នឹងសំដៅទៅលើកូនបែបណាគេថាកូនណាមានធម៌6យ៉ាងទី1កូនណាជាអ្នកស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមមេដាបៃតាដោយគោរពទី3កូនណាព្យាបាលជំងឺម៉ែឪពេលគាត់ឈឺទី4កូនណាធ្វើបន់សពជូនមេដាបៃតាពេលគាត់ស្លាប់ទី5កូនណានៅរៀបចំទីកន្លែងតម្កល់អធិធាតុអធិគុណរបស់ម៉ែឪដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណមេដាបៃតាឲ្យធ្វើបុណ្យឧទ្ទិសទៅរឿយរឿយ6យ៉ាងនេះមានចំពោះកូនណាកូននឹងហើយគេហៅថាកូនមិនចយត់កូនមិនចយត់គឺមានទេវតាជាអ្នកតាមថែរក្សាកូននឹងកូននឹងនឹងមានអាយុវែងញោមញាតិពុទ្ធបរិស័ទទាំងឡាយព្រះអិនរៀបចេញដំណើរទៅណាមកណាលើកដៃសាពះរះពីលើចុះមកក្រោមជារៀងរាល់ដងនាតល័យទេវបុត្រឆ្ងល់ណាស់ក៏សួរថាមហារាជថ្វាយអង្គមណានាគេថ្វាយអង្គមចុះក្រោមហ្នឹងព្រះអិនថាថ្វាយអង្គមមនុស្សមនុស្សណាមនុស្សណាដឹងគុណឪពុកដឹងគុណម្ដាយចេះគោរពកោតខ្លាចតកូលរៀមច្បងថែរក្សាការពារឪពុកម្ដាយថ្វាយអង្គមនៅនោះហើយព្រះអិនជាស្ដេចទេវតាមកថ្វាយអង្គមមនុស្សមានធម៌កតញ្ញូម្លោះហើយទេវតាទាំងអស់ត្រូវមានភារៈឲ្យតែអ្នកណាមានធម៌កតញ្ញូទេវតាត្រូវតែថែរក្សានៅនឹងឲ្យបានសុខសប្បាយអញ្ចឹងតើបានគេហៅថាកូនមិនចយត់កូនមិនចយត់នេះសំខាន់ណាស់ញោមហើយនិយាយពី ពពោធិសត្វព្រះអង្គកើតជាពពោធិសត្វទៅរកស៊ីចិញ្ចឹមមេដាបៃតាជាតិណាណាក៏ដោយពេលដែលមានភ័យអាសន្នអន់ក្រលិចទូកលិចសពៅគេស្លាប់ឲ្យលាន់ព្រះអង្គអត់ងាយស្លាប់ចេះទៅរស់មកដល់ផ្ទះវិញព្រះអង្គកើតទៅជារតនបជោតយៈចាប់ស៊ីហើយព្រះអង្គមានធម៌កតញ្ញូជាមួយមេដាបៃតាព្រះអិនចេញមកការពាររំដោះឲ្យរស់រៀនមានជីវិតមកវិញព្រះអង្គកើតជាមហាជំនុលិចទូកលិចសពៅហើយគេស្លាប់លាន់ទេវតាទៅជួយព្រះអង្គឲ្យរស់ត្រឡប់មកវិញព្រះអង្គកើតជាសវណ្ណសាមពង្រើមេដាងឹតភ្នែកទាំងពីររែកមេដាដាក់កិដាក់ល្អីដាក់សង្រែករែកចិញ្ចឹមមេដាមិនសុខចិត្តទៅយកប្រពន្ធនេះនឹងចិញ្ចឹមម៉ែឪពេលដែលគេបាញ់ព្រួញចំត្រូវប្រងស្លាប់ហើយទេវតាក្នុងព្រៃនោះចេញមកជួយថែរក្សាឲ្យរស់វិញទៀតព្រះអង្គកើតជាសត្វសេកទៅរកស្រូវគេយកមកចិញ្ចឹមមេដាទៅជាប់អន្ទាក់គេគេចាប់យកទៅប្រងស្ងោដល់ហើយប៉ុន្តែដោយអានុភាពនៃធម៌កតញ្ញូធ្វើឲ្យគេប្រឡែងត្រឡប់មកវិញព្រះអង្គកើតជាតម្រៃទៅដើររកចំណីមកចិញ្ចឹមម្ដាយស្រាប់តែគេចាប់បានយកទៅទីបំផុតគេប្រឡែងមកវិញដែរបានព្រះអង្គត្រាស់ដឹងឡើងជាពុទ្ធព្រះអង្គថាអានិសង្សនៃធម៌កតញ្ញូនេះទៅណាមកណាក៏មានគេជួយក៏មានគេថែរក្សាតួយ៉ាងដូចព្រះអង្គផ្ទាល់ធ្លាប់ឆ្លងកាត់បានព្រះអង្គសម្ដែងថាយោមេតរាំងបេតរាំងវាមច្ចោធមានបោសតិទេវាបេណੰតិកច្ឆន្តិមេតាបេតិបរាំងនរាំងនណាមានធម៌កតញ្ញូនេះទៅក្នុងខ្លួនហើយទៅទីកន្លែងណាទេវតានៅគ្រប់ទិសទីកន្លែងនោះតាមថែអាសាការពារឲ្យសុខឲ្យចម្រើនជារៀងរហូតអាយុវែងសុខភាពល្អចឹងបានជាលើកឡើងពីអ្នកបងប្អូននោះប្អូននោះទៅឃើញបងទៅបួសចេះតែថាលេងជាមួយបងថាបងឯងបានប៉ុនទេប៉ុន្តែខ្ញុំនៅផ្ទះមិនបានប៉ុនទេលបងថាមិនគិតអញ្ចឹងទេប្អូនស្រីប្អូនឯងនៅផ្ទះហ្នឹងពង្រើម្ដាយហ្នឹងបានប៉ុនស្មើនឹងធ្វើប៉ុនជាមួយព្រះណាបើប្អូនឯងនៅពង្រើចិញ្ចឹមឪពុកម្ដាយចាស់ប្អូនឯងបានប៉ុនណាហើយបើចង់បានប៉ុនឲ្យលឹះនឹងទៀតមើលទៅអ្នកស្រុកគេធ្វើប៉ុនទៀនអីប្អូនឯងទៅជួយគេទៅពង្រើភ្ញៀវលើកចានលើកឆ្នាំងចូលប៉ុនជាមួយគេប្អូនឯងបានកាន់តែខ្លាំងប្អូនហ្នឹងក៏ធ្វើតាមចិញ្ចឹមម៉ែឪចាស់ចាស់នឹងផ្ទះបងលោកឡើងធ្វើធំគេចាត់ចែងលោកទៅប៉ុនថ្ងៃមួយគេចាត់ចែងលោកទៅប៉ុននៅត្រោយមកខាងទលេអស់នាងនឹងសពដងមកតែងទៅទៅជាមួយយាយតាឥឡូវយាយតាទៅចោលបាត់នាងអាឡ័យទៅដាំស្លបបរបៀកភេសជ្ជៈយកមកបញ្ចុកម៉ែឪចាស់ធ្ងូតទឹកគាត់ឲ្យហើយទៅតាមក្រោយគេទូគេចេញចោលបាត់ឈរយំនឹងមាត់កំពង់ក៏លើកដៃបួងសួងថាលោកកាយគុណខ្ញុំធ្លាប់ចិញ្ចឹមម៉ែចិញ្ចឹមឪសូមឲ្យខ្ញុំឆ្លងផុតទៅគេមកខ្ញុំអាចមកតន់ទូគេនឹងបានប៉ុន្តែដោយសារតែខ្ញុំនៅមើលម៉ែបើផ្លូវឆ្ងាយពេលគ្នាអត់បាយគ្នាអត់អីហូបសុំទៅចេះតែចែកចេះតែរំលែកឲ្យជាអ្នកមានធម៌ល្អអញ្ចឹងអ្នកឯងហ្នឹងក៏ជាមនុស្សគួរអនុគ្រោះខ្ញុំក៏សុខចិត្តឲ្យដែរក៏ជាសុខចិត្តថែអាសាអ្នកឯងដែរអញ្ចឹងបានជាខ្ញុំស្រង់អ្នកឯងទាំងពីរអ្នកមកដាក់លើគោកហ្នឹងបានលើកងើបឡើងសាពះគ្នាអរគុណថាអោដោយសារយើងធ្វើល្អដូចគ្នាឃើញទេទេវតាតាមថែអាសាសុខសប្បាយអញ្ចឹងអញ្ចឹងបានលោកលើកឡើងហើយខ្ញុំហ្នឹងអ្នកមានធម៌កតញ្ញូទៅណាក៏សុខសប្បាយអញ្ចឹងមានទេវតាថែរក្សាឥឡូវបើយើងមានកតញ្ញូធ្វើបុណ្យជូនមេត្តាបិតាកុំឲ្យខកខានស្ដាយក្រោយដូចម្នាក់កាលពីក្រោយព្រះអង្គប្រនិព្វានទៅគាត់នឹងឈ្មោះបសៈគាត់ធ្វើបាបម៉ែណាណាញោមឪពុកស្លាប់ទៅនៅពីរនាក់ម៉ែកូនគាត់ធ្វើបាបម៉ែដើរចោលផ្ទះយកលុយម៉ែអស់តិចខ្ទីអស់ដើរលេងកន្លះខែមួយខែបានមកផ្ទះការងារមិនជួយធ្វើហើយម៉ែនឹងចាក់ហើយរែកទឹកផងពុះអស់ផងដាំបាយឲ្យកូនផងហើយជួនកាលកូនមកយប់កដាលអាត្រៀតសបឹងអួតនួមកទាត់ឆ្នាំងបាយម៉ែកពុបអស់ក៏មានជួនកាលម៉ែដាំបាយអត់ទាន់ហ៊ានហូបទៅចាំហូបពីអ្នកកូនកូនមកអញអញវាយម៉ែវាយវាយឆ្នាំងបាយចោលទៀតក៏មានថាពិបាកអូយពិបាកកូនតែមួយសោះអត់មានចាំម៉ែម៉ែនឹងទឹកភ្នែកទឹកសបោដោយសារកូនប៉ុណ្ណាដោយសារគាត់មានកូនតែមួយអញ្ចឹងអាកូនខូចយ៉ាងម៉េចក៏ដោយនៅតែលួងកូននៅតែថ្នាក់ថ្នមកូនលួងតលខូចបដោយតម្រើសកូនវិញតលកូននឹងខូចមែនតើអត់ហ៊ានបដៅកូនដៃធ្ងន់កូនដើរលេងសែបគប់មិត្តខុសទៅបាត់លើកក្រោយមកដល់ទាលុយហ្មងទាថាទៅមែនតើលើកនេះទៅឲ្យឆ្ងាយគីឡូបានរកស៊ីរកអីគេទៅឲ្យផុតពីម៉ែពីឪអត់នៅក្នុងស្រុកក្នុងភូមិហ្នឹងវាមានរឿងអាស្រូវច្រើនហ្នឹងតំណងកូនហ្នឹងដល់បានលុយបានអីពីម៉ែដើរទៅនៅស្រុកឆ្ងាយចោលម៉ែម៉ែខាត់ថាកូនកុំទៅម៉ែចាស់ហើយគ្មាននរណាមើលម៉ែមួយថ្ងៃឈឺមួយថ្ងៃជាមួយថ្ងៃកាត់មួយថ្ងៃកោម្ដងឈឺចកេះម្ដងឈឺជង្គង់ឥឡូវហ្នឹងម៉ែនៅដើរខ្លួនឯងកើតប៉ុន្តែតទៅមុខម៉ែសូម្បីតែទៅប្រគុណក៏ទៅមិនកើតដែរបាននរណាគ្រាម៉ែបាននរណាដាំបាយឲ្យម៉ែបាននរណាបញ្ចុកបាយម៉ែកូនអើយកូនឯងកុំទៅចោលម៉ែអីម៉ែកាន់តែទរុនទរាហើយកាន់តែចាស់ហើយបានកូនឯងជួយអត់ចោះចោលម៉ែចាស់នៅផ្ទះ ម៉ែនឹងឈឺផងអត់មានអាណាគក់ខោអាវឲ្យអត់មានអាណាគក់ច្បាច់ឲ្យអត់មានអាណាដាំទឹកឲ្យដាំបាយឲ្យកូនចុះចោលដាច់ចិត្តមែនតែនទៅបាត់ឆឹងហ្មងដល់តែកូននឹងដើរទៅឆ្ងាយឆ្ងាយទៅឮគេល្បីលោកមួយអង្គបកែទេសនាគេថាលោកគ្រូនោះចំណេះអីក៏ចេះដែរទៅចង់ទៅរៀនសូត្រពីគ្រូនឹងបានចឹងទៅគេល្បីទៅគេប្រាប់គាត់គាត់ដើរសួរគេទៅគេថាណោះបើចង់ណែឯងចង់ចេះដឹងអីចង់ទៅរៀនសូត្រអីទៅរៀនពីលោកគ្រូណោះគាត់នឹងចង់រៀនមន្តអាគមមានចំណេះចង់រៀនឲ្យបានអាយុវែងចង់រៀនបល័យមន្តអាគមឬក៏ស្អីអាម៉េចធ្វើឲ្យបានគាត់នឹងអាយុវែងព្រោះគាត់អត់ចង់ស្លាប់ដល់ចឹងគេថាឲ្យទៅរៀនទៅរៀនអាយុវែងទៅរៀនពីលោកអង្គនោះស្រាប់តែដល់ដើរទៅរកលោកអង្គនោះគេកំពុងតែស្ដាប់លោកទេសចឹងឲ្យព្រាតចឹងគាត់នៅឈរស្ដាប់ពីក្រោយខ្នងគេដល់ចឹងទៅឈរស្ដាប់មើលទៅលោកក៏ចាប់ផ្ដើមសម្ដែងពីគុណម៉ែគុណឪម៉ែឪមានគុណដល់កូនយើងរស់រៀនមានជីវិតទល់ថ្ងៃនេះដោយសារបាយទឹកនំចំណីម្ដាយដោយសារទឹកដោះម្ដាយសាច់យើងបានពីសាច់ម៉ែសាច់ឪឈាមយើងបានពីឈាមម៉ែឈាមឪឆ្អឹងយើងជាឆ្អឹងម៉ែឆ្អឹងឪកាលយើងនៅតូចគាត់ងូតទឹកឲ្យយើងដោះក្អែលឲ្យយើងស្លៀកពាក់ឲ្យយើងបញ្ចុកបាយយើងបំបៅយើងទម្រាំយើងចេះដើរចេះរកស៊ីខ្លួនឯងគឺគាត់ទំនុកបំរុងតាំងពីដើមមកបបាក់សនុកយើងយំល្ងៃល្ងោឈឺថ្កាត់យប់ប្រលប់ធ្វើបាបម៉ែឪច្រើនរឿងណាស់រាប់មិនអស់ដូច្នេះឥឡូវយើងធំហើយម៉ែឪចាស់ហើយគួរតែចិញ្ចឹមគាត់វិញឯនោះស្ដាប់មើលទៅដូចត្រូវរឿងលោកទេដូចត្រូវរឿងអញទាំងអស់ដើរចោលម៉ែអញមិនដែលបានជួយអីម៉ែសោះស្ដាប់មើលទៅដូចសង្វេគណាស់ចប់ធម៌ទេសនាគេអាឡាមទៅផ្ទះអស់លោកគេអាឡាមទៅផ្ទះអស់គាត់នឹងដើរមកទៅម្នាក់ឯងក្បែរលោកមកពីស្រុកឆ្ងាយផងដើរមកដល់សុំថ្វាយអង្គមបដិជាប្រគុណថ្វាយអង្គមខ្ញុំកណាចង់សុំរៀនឲ្យបានអាយុវែងហើយស្រាប់តែលោកប្រាប់ថាអ្នកឯងមកតាមផ្លូវណាមកពីណាអ្នកឯងធ្វើដំណើរតាមស្នាមជើងចាស់អ្នកឯងទៅវិញទៅហើយអ្នកឯងចាំមើលពេលអ្នកឯងទៅដល់កន្លែងឃើញអ្នកណាពាក់អាវកាប់លើខុសហើយពាក់ស្បែកជើងយកអាស្ដាំទៅឆ្វេងអាឆ្វេងទៅស្ដាំអ្នកឯងថ្វាយអង្គមនៅនោះគោរពនៅនោះហើយពង្រើនៅនោះទៅអ្នកឯងនឹងបានអាយុវែងហើយឮចឹងអរគុណណាស់ក្រាបថ្វាយអង្គមលោកម្ដងទៀតងើបឡើងបាត់លោកបាត់លោកបាត់ហើយអត់ឃើញលោកលោកម្ចាស់និមន្តទៅណាខ្ញុំកណាំតន់អស់សំណួរផងបាត់សំណួររកសួរមិនឃើញបាត់លោកទៅហើយប៉ុន្តែនៅចាំពាក្យលោកថាឲ្យត្រឡប់ក្រោយដើរតាមស្នាមជើងទៅវិញនរណាកັບអាវពាក់ពាក់អាវលេវខកកាប់ខុសហើយពាក់ស្បែកជើងខុសហើយគាត់ហ្នឹងក៏ចាប់ដើមដើរត្រឡប់មកវិញចឹងទៅឃើញម៉ែគេកូនគេធ្វើការឲ្យតត្រកក៏មានឃើញគេបលែងគ្នាសើចកក្អឹកក៏មានឃើញក្រុមគ្រួសារគេដើរលេងសប្បាយគេធ្វើការជុំគ្នាក៏មានគាត់កើតសង្វេគហ៊ីគេកើតមកគេនៅជាមួយម៉ែឪគេសុខសប្បាយចុះអញដើរចោលម៉ែម៉ែអញនឹងចាស់ចំណាស់យ៉ាងម៉េចហើយទេដល់តែឃើញអញ្ចឹងនឹកឃើញហ៊ីគេនៅជាមួយម៉ែគេមើលម៉ែគេសើចកក្អឹកសប្បាយអញដើរចោលម៉ែម៉ែអញដឹងជាគាត់សត្វទុកយ៉ាងណាទេអូចិត្តនឹកដល់ម៉ែដើរតាមអាស្នាមជើងទៅដល់ស្រុកកំណើតគាត់វិញទៅដល់ផ្ទះម៉ែនោះបាត់កូនរាប់ខែទៅហើយឮតែកូនគោះទ្វារហៅគាត់កំពុងតែដេកឈឺអត់មានពីណាពង្រើញោមស្ទុះសើងម៉ើងមកទាញអាវពាក់បញ្ញាបញ្ញាប់ឬមាត់កូនហៅកាប់លើខុសមែនហើយស្រាប់តែដល់ចោះកាប់ទៅអាមកខាងវែងមកខាងខ្លីដល់ចោះបញ្ញាប់ពេកស្បែកជើងអាឆ្វេងសោកស្ដាំអាស្ដាំសោកឆ្វេងរត់ទៅបើកទ្វារឲ្យកូនគ្រាន់តែបើកទ្វារពឹបឯណោះកលេចឃើញពាក់អាវខុសហើយស្បែកជើងឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងទឹកភ្នែកធ្លាក់ច្រោកហូរស្រក់លើលើលើជើងម្ដាយនឹងហ្មងលិតជង្គង់ពឹបថ្វាយអង្គមដោយប្រធេរៈលោកថាមិនខុសគ្មានណានាទេលោកដឹងពីអញអញដើរចោលម៉ែឥឡូវអ្នកដែលពាក់ស្បែកជើងខុសកាប់លើអាវខុសនេះគឺម៉ែអញមែនអញដើរចោលម៉ែថ្វាយអង្គមម៉ែកូនខុសហើយចាប់ពីថ្ងៃនេះទៅកូននឹងខំពង្រើម៉ែម៉ែឯងកុំភ័យឲ្យសោះកូននឹងពង្រើម៉ែកូនដឹងគុណម៉ែហើយប៉ុន្តែវាជ្រុលពេលហើយម៉ែនឹងឈឺយូរថ្ងៃហើយដោយសារអត់កូននៅថែអញ្ចឹងបានតែ2 3ថ្ងៃម៉ែនឹងស្លាប់បង្ហើយទៅបានកូននឹងមានវិបដិសារីថាអញហើយកើតមកមានម៉ែតែមួយថែអាសាគាត់មិនគង់ឥឡូវគាត់ស្លាប់ចោលបាត់ចឹងហើយយំសោកស្ដាយផ្ដាំដល់ក្មេងចំនួនក្រោយនរណាមានម៉ែមានឪវ័យចាស់ហើយថែអាសាគាត់ទៅមិនយូរមិនឆាប់គាត់គង់ទៅចោលយើងទេឲ្យជីវិតចុងក្រោយរបស់គាត់នឹងរស់នៅឲ្យបានល្អឲ្យបានសប្បាយពីថ្ងៃនេះទៅចឹងផ្ដាំដល់អ្នកក្រោយផងកុំធ្វើប្រហែសតន់ម៉ែយើងនៅមាត់តាពីកើតភ្នែកនៅមើលឃើញមាត់នៅចំហមពងខនៅឈរដៃនៅត្រូវទទួលការកើតឲ្យគាត់ហូបឲ្យគាត់សប្បាយទៅជីវិតចុងក្រោយរបស់គាត់បានកូនចៅនឹងនាំគ្នាធ្វើបុណ្យចម្រើនបច្ចុប្បច្ច័យ4ជូនគាត់នេះប្រពៃហើយកុំឲ្យស្ដាយក្រោយដូចគាត់មិញហ្នឹងណាញោមណាតាំងពីកើតពោះម៉ែមកទល់ប្រប៉ុណ្ណេះញោមគិតមើលតើញោមស្លៀកសពុតខោអាវម៉ែអស់ប្រមាណម្នាក់សូមជួយឆ្លើយអាត្មាអាត្មាហត់ណាស់ទេតែម្នាក់ឯងយាយយាយអង្គុយតែស្ងៀម ញោមជួយឆ្លើយមកបើឆ្លើយឲ្យអាត្មាជួយជូនពិន្ទុ2លានអស់ប្រមាណកាផ្លេសពុតខោអាវអត់ដឹងទេបើមិនដឹងទេចុះបើយើងជាពាក់លុយគេ1លានត្រូវសងប្រមាណត្រូវសង1លានជាពាក់2លានត្រូវសង2លានចុះបើជាពាក់លុយគេអត់ដឹងត្រូវសងប្រមាណត្រូវសងអត់ដឹងអត់ដឹងប្រមាណបើអញ្ចឹងបើយើងជាពាក់សពុតខោអាវម៉ែដល់ថ្នាក់អត់ដឹងអញ្ចឹងយើងសងអត់ដឹងដែរក្នុងបាលីគេហៅថាចៃវរៈបច្ច័យអសពុតខោអាវហ្នឹងជាពាក់ម៉ែឪដល់ថ្នាក់អត់ដឹងចំនួនឥឡូវសួរញោមមួយទៀតមើលញោមតាំងពីកើតមកទល់ប្រប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់បើគិតជាងអង្គអស់ប្រមាណកំប៉ុងសូមជួយឆ្លើយអត់ដឹងទៀតអីវាដូចអាត្មាឯងដូចយ៉ាងនេះអាត្មាអត់ដឹងដែរអត់ដែលរាប់សោះម៉ែឪចែកលុយឲ្យនៅពីក្មេងទៅមើលកុនទៅមើលល្ខោនទៅរៀនចែកលុយឲ្យគាត់មិនដែលគាត់ទុកទេគាត់ដែលគាត់ទុកទេប៉ុន្តែឥឡូវម៉ែខ្វះខាតកូនហើយម៉ែឆក់30ម៉ឺនសិនមកតែនឹងខ្វះមើលកូនជាពាក់ពេទ្យហើយម៉ែឆក់20ម៉ឺនសិនមកបានតែប្រហែលថ្ងៃកូនរំលឹកថាម៉ែជាពាក់ខ្ញុំ50ម៉ឺនគេគាត់ទុកតើប៉ុន្តែកាលម៉ែចែកឲ្យអត់ដែលគាត់ទេណាបើអញ្ចឹងបើយើងជាពាក់បាយគាត់ដល់ថ្នាក់មិនដឹងចំនួនក្នុងបាលីគេហៅថាបណ្ឌបាតបច្ច័យជាពាក់បណ្ឌបាតគាត់ដល់ថ្នាក់មិនដឹងចំនួនហើយហើយបើមិនដឹងអញ្ចឹងសងប្រមាណរួចអានឹងពិបាកសងហោះហើយឥឡូវទី3បើញោមណាឆ្លើយត្រូវឡើងពិន្ទុ3លានញោមតាំងពីកើតមកទល់ប្រប៉ុណ្ណេះដេកកទេលខ្នើយភួយមុងរបស់ម៉ែអស់ប្រមាណកាផ្លេម្នាក់តាំងធ្វើឲ្យលហើយតាំងធ្វើឲ្យឆេះញោមនៅតែមិនដឹងទៀតកាន់តែដូចគ្នាមែនតែនដូចអាត្មាដែរអាត្មារឹកធំជាងញោមទៀតហ៎កទេលគេថ្មីស្អាតភ្លឹងហ្នឹងឈឺបត់ដៃបត់ជើងល្មមល្មមគ្មានប្រាប់ពីណាទេបាញ់ដាក់កទេលនឹងល្មងព្រឹកឡើងគេយកទៅលាង5ថ្ងៃព្រាតខោអាវគេថ្មីសោះគេលើកពណ៌មកផ្លែតយ៉ាងកញ្ជ្រោចទឹកដាក់គេផ្លែតណាអញ្ចឹងអាត្មាគិតមើលទៅដូចញោមដែរអញ្ចឹងអត់ដែលកត់ដូចគ្នាបើអញ្ចឹងយើងជាពាក់សេនាសនៈបច្ច័យអាកន្លែងដេកនៅហ្នឹងគេហៅសេនាសនៈបច្ច័យជាពាក់ដល់ថ្នាក់មិនដឹងចំនួនមិនដឹងសងប្រមាណរួចទេឥឡូវមួយទៀតបើសិនជាញោមដឹងឡើងពិន្ទុ4លានញោមមើលតាំងពីកើតមករហូតប៉ុណ្ណេះអស់ក្រែមកៃម៉ែប្រមាណដុំទឹកកកម៉ែប្រមាណកែវហើយលេបថ្នាំអស់ប្រមាណគ្រាប់ហើយបើលោកចចាក់វិញអស់ប្រមាណមួយជុលញោមដឹងដែលកត់ទុកដែរអត់អត់សោះអស់ហោដូចគ្នាមែនតែនបើអញ្ចឹងសរុបទៅយើងប្រើថ្នាំម៉ែមនឹងឈឺប្រមាណដងនៅពីតូចអញ្ចឹងសរុបទាំងក្រែមកៃទាំងទឹកកកគេឲ្យឈ្មោះហៅថាគិលានលភេសជ្ជៈបច្ច័យអញ្ចឹងយើងរាប់មើលទៅជាពាក្យរបស់4មុខជាពាក្យគ្រឿងធ្លៀកពាក្យហៅជ័យវរៈជាពាក្យគ្រឿងបិណ្ឌបាតគេហៅថាបាយទឹកនំចំណីគេហៅថាបិណ្ឌបាតហើយជាពាក្យគ្រឿងដីគ្រឿងនៅគេហៅថាសេនាសនៈជាពាក្យគ្រឿងថ្នាំគេហៅថាគ្រានភេសជ្ជៈសួរញោមជាមួយទៀតបើឆ្លើយត្រូវជូនពិន្ទុញោម5លានញោមអា4ហ្នឹងគេហៅអីគេអា4មុខហ្នឹងគេហៅអីគេអត់បាន5លានមែនអា4មុខហ្នឹងគេហៅថាបច្ច័យ4កុំច្រឡំថាបច្ច័យ4លោក4អង្គណោះកុំច្រឡំថាបច្ច័យ4 4កញ្ចប់ណោះកុំច្រឡំថាបច្ច័យ4លោក4វត្តណោះមិនមែនទេបច្ច័យ4អា4មុខមិញហ្នឹងយើងប្រើជាពាក្យបោះម៉ែឪបច្ច័យ4របស់4មុខមិញហ្នឹងរបស់ស្លៀកមួយមុខគេហៅចៃវរៈរបស់ហូបមួយមុខគេហៅបណ្ឌបាតរបស់ដេកនៅមួយមុខគេហៅសេនាសនៈអីរបស់គ្រឿងថ្នាំមួយមុខគេហៅគលានភេសជ្ជៈពាក្យថាបច្ច័យ4របស់4មុខហ្នឹងហើយរបស់4មុខហ្នឹងអ្នកចិញ្ចឹមយើងឲ្យរស់ទល់ថ្ងៃហ្នឹងដោយសារ4ហ្នឹងប៉ុន្តែសួរថា4ហ្នឹងរបស់ណានាគេបោះម៉ែឪរស់ដោយសារបច្ច័យ4របស់នរណាគេរស់ដោយសារបច្ច័យ4របស់ម៉ែឪហេតុនឹងហើយពេលដែលដឹងគុណម៉ែឪត្រូវតែធ្វើបុណ្យបច្ច័យ4ដើម្បីសងគាត់វិញអញ្ចឹងបច្ច័យ4នៅតំណឹងណាញោមណាបើអ្នកស្ដាប់បច្ច័យ4នឹងយល់ដឹងថាអអញជាពាក់បច្ច័យ4ម៉ែឪក៏មិនអ្នកខ្លះថាធ្វើធ្វើអីបច្ច័យ4នឹងបានប្រយោជន៍អីអើរស់តាំងពីដើមប៉ុណ្ណឹងដោយសារបច្ច័យ4ម៉ែឪតាឥឡូវបានជាយើងដឹងហើយរស់រៀនមានជីវិតដោយសារបច្ច័យ4ដាំពូជបច្ច័យ4នេះទុកអេវងចតបច្ចយតិយកោសុខੰវរតិតាស្មាទិណੰសយាមបិប្រវត្តិតាពាំងអានិសង្ឃអ្នកឲ្យបច្ច័យ4នេះរមែងបានផលបច្ច័យ4នេះមកយើងបន្តទៀតចាប់ពីពេលនេះតទៅមុខលែងខ្វះលែងកន្លះហើយសបោគ្រឿងបច្ច័យ4ហ្នឹងសបោអា4មុខហ្នឹងហើយស្លាប់ទៅកើតជាតិណាណាក៏បានអា4មុខហ្នឹងមកវិញដែរដូចយើងធ្វើស្រូវបានហើយដាំពូជស្រូវទៀតធ្វើសណ្ដែកបានហើយដាំពូជសណ្ដែកទៀតអញ្ចឹងយើងនៅតែមានផ្លែមកទៀតញោមណាហើយយើងរស់មកប៉ុណ្ណេះដោយសារបច្ច័យ4ឥឡូវដាំពូជបច្ច័យ4សងគុណម៉ែឪហើយអញ្ចឹងគេហៅថាបកាសនៈកតញ្ញូដាក់មីក្រូប្រកាសសងគុណទោះបីយើងសងមិនអស់ក៏ដោយប៉ុន្តែពេលនេះឲ្យទេវតាដឹងឮថាយើងសារភាពគុណហើយពិតជាពាក់គាត់ឥឡូវយើងសងហើយណាញោមឥឡូវដល់4រាប់មិនអស់ច្រើនពេកនិយាយតែមួយទេស្រោចទឹក តាំងពីកើតមកទល់ប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ហើយដោះក្អែលឲ្យប្រមាណដងម្នាក់ដោះកន្លែងណាខ្លះហើយបោកខោឲ្យប្រមាណដងម្នាក់សូមជួយឆ្លើយឆ្លើយត្រូវជូនបន្ទុក10លានអត់ដឹងទៀតអាត្មាដឹងថាដោះគ្រប់កន្លែងទាំងអស់តាណាក៏ដោះដែរគេឃើញអស់ហាលីងគេស្គាល់អស់ហើយកលុកកលៀតណាក៏គេស្គាល់ដែរប៉ុន្តែត្រង់ថាប្រមាណដងមិនដឹងថ្ងៃខ្លះ2ដងថ្ងៃខ្លះ3ដងកំពុងតែឆ្ងាញ់អាផ្កាកផ្លោកទឹកគ្រឿងកូនបាញ់ប្រាច់អឺឲ្យវាបាញ់ឲ្យអស់សិនណាអញជាលក់តទៀតសិនចាំលៀងនមសាហើយទៅមកយកជើងធ្វើប្រគុណឲ្យកូនក៏បានដែរអត់ខ្ពើមទេប៉ុន្តែសម័យសម័យមើលឥឡូវបើវាយវងជាមួយកូនម៉ែម៉ែបាញ់ប្រាច់មកមុខតកូនអាឡើងចោលចានអស់ហើយណាញោមណាមិនបាននៅបន្តទេអញ្ចឹងថ្ងៃខ្លះ2 3ដងម៉ែក៏លៀងឲ្យ2 3ដងអញ្ចឹងបើឧបមាថាគាត់ងូតទឹកឲ្យយើងបានសរុបទៅ2000ដងដោះក្អែលឲ្យយើង2000ដងចុះយើងវិញដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយឯនៅតលយូបានស្មើបើអញ្ចឹងគ្រាន់តែគិតងូតទឹកមកមុខចាញ់ដាច់បានពេលគេដឹងគុណម៉ែឪគេដាក់បោះស្បប់ស្រោចទឹកជូនគាត់ពីដើមគាត់ងូតទឹកឲ្យយើងឥឡូវយើងងូតទឹកឲ្យគាត់ងូតម្ដងហ្នឹងសងអារាប់ពាន់ដងហ្នឹងហ្មងណាញោមណាបកាសនៈកតញ្ញូបោះស្បុកហ្នឹងតំណាងឋានសួគ៌កូនហែម៉ែឪឡើងឋានសួគ៌ស្រោចទឹកហ្នឹងឲ្យគាត់បានបច្ចៈតជុំដាក់សាប៊ូក្អូបលាងជំរះអំពើបាបផ្លិនឆ្អាបចេះតែគាត់រស់ស៊ីចិញ្ចឹមកូនមកគីឡូសัตว์វាដាក់ទំនាយលក់ដូរបង្រត់បង្រាស់សัตว์ធាតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សัตว์បំបត្តិជីវិតសัตว์ដទៃយកលុយមកចិញ្ចឹមកូនក្រែងកូនបានរស់ក្រែងសัตว์ទាំងនោះវាដាក់ទំនាយឲ្យម៉ែឪយើងបានគេត្រូវលាងជំរះអំពើបាបទាំងហ្នឹងហើយលៀងជំរះហ្នឹងសួរថាវាដាច់បាបអីដាច់ក្អែលថាវាដាច់តែក្អែលទេវាដាច់បាបត្រង់កូនចៅសុំខមាទោសម៉ែឪឯនេះទេចូលថ្វាយអង្គមសុំខមាទោសខុសឆ្គងដោយកាយវិចាពោលពាក្យមិនសមគួរពីដើមមកអីក៏មកជាប់កម្មពៀអ្នកណាធ្លាប់សម្លក់សម្លឹងម៉ែឪបើមិនបានសុំទោសទេកើតជាតិក្រោយភ្នែកវាចាយអ្នកណាធ្លាប់ធ្វើមុខកញ្ញៅដាក់ម៉ែឪបើមិនបានសុំទោសទេកើតជាតិក្រោយលែងស្អាតតែមុខកញ្ញៅហើយអ្នកណាប្រើម៉ែប្រើឪតាំងពីមើលកូនមើលផ្ទះមើលសម្បែងអីអត់បានធ្វើបន់សុំទោសគាត់អានឹងកើតជាតិក្រោយមកជាប់កម្មពៀខ្ញុំបង្រើគេជួនកាលទៅជាគោកបីតម្រៃសេះអូអាទេសឲ្យគេទៀតក៏មានដែរបានគេថាយើងជាប់ជាពាក់ប្រើម៉ែប្រើឪហើយបានជាមានវិធីតន់គាត់នៅរស់សុំខមាទោសគាត់ឲ្យហើយដូចពេលនឹងអញ្ចឹងទៅណាញោមណាគាត់ក៏បានអាយុវែងសុខភាពល្អសប្បាយឃើញកូនមកថ្វាយអង្គមសុំទោសជូនបាយជូនទឹកជូនស្ពុតខោអាវរំភើបរីករាយណាស់កម្មពៀប្រមាណគាត់អត់ទោសឲ្យកូនយើងលែងមានកម្មពៀហើយមិនត្រឹមតែអត់ទោសឲ្យគាត់បែរទៅជាជូនពរកូនទៅវិញឲ្យកូនរស់ស៊ីមានបានម៉ែមិនយកកម្មមិនយកពៀជាមួយកូនទេសូមឲ្យកូនសុខសប្បាយណឃើញទេរួចកម្មពៀបាត់គេដែរហើយគាត់ជូនពរក៏សុខសប្បាយអានឹងហើយគេហៅថាចម្រើនបជនដោយជីវិតមហកិច្ចជីវិតមហកម្មត្រង់តំណឹងឥឡូវគ្រួសារគេនេះគេបានសុំទោសគេបានធ្វើហើយគេរួចកម្មពៀពីម៉ែពីឪហើយចុះគ្រួសារអ្នកដតីប្រើម៉ែប្រើឪដែរនោះគិតតែមិនទៅញោមតន់គាត់នៅរស់មិនមិនគិតឲ្យហើយទៅណាញោមណាឬថ្ងៃណាមួយធ្វើឲ្យហើយទៅមិនមែនបំភ័យទេណាញោមទៅដួលព្រុសទៅកើតជាខ្មោចហើយទៅសុំទោសលែងស្ដីរកយើងហើយទៅរុនដៃរុនជើងម៉ែម៉ែហើយខ្ញុំសុំទោសពុកហើយខ្ញុំសុំទោសអត់ស្ដីរកយើងទេនៅសម្រានធ្វើញីអាចារ្យខ្ចប់កណាត់លើកដាក់មកឈុះប៉ុកអត់មានស្ដីរកយើងទៀតទេបើចង់សុំទោសចង់ធ្វើបុណ្យអីតន់គាត់នៅរស់អញ្ចឹងនេះគេហៅចម្រើនបជនដោយជីវិតមហកិច្ចជីវិតមហកម្មឯនិមន្តប្រសងមកចម្រើនព្រះប្រិតឲ្យម្ដាយឪពុកបានស្ដាប់គេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មគាត់ខ្លាយជាកូនចៅព្រះទទួលសិលទទួលត្រៃសរណគមព្រះប្រិតនឹងជួយថែរក្សាគាត់ដូចអាយុវឌ្ឍនកុមារត្រូវមានពៀត្រូវគេមកយកតែ7ថ្ងៃទៀតត្រូវស្លាប់សោះប៉ុន្តែដោយសារការចម្រើនព្រះប្រិតឃើញថាអមនុស្សខ្មោចព្រាយដែលវាចង់ចងកម្មពៀវាដូរចិត្តអើបើគេខ្លាយជាកូនចៅព្រះហើយទុកឲ្យគេរស់ចោះកុំយកជីវិតគេទុកឲ្យគេរស់តទៀតទៅចឹងម៉ែឪយើងបានចូលមកស្ដាប់ធម៌ចម្រើនព្រះប្រិតហើយថ្ងៃនេះព្រះប្រិតនឹងថែរក្សាជីវិតគាត់គាត់នឹងខ្លាយជាកូនចៅព្រះខ្មោចព្រាយអមនុស្សលែងហ៊ានបៀតបៀនហើយគេហៅចម្រើនបជនដោយអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មហើយមួយទៀតអនុប្រទានកិច្ចអនុប្រទានកម្មធ្វើបន់អបស្ទប់ជាមួយមានន័យថាដាំស្លបបរបៀកភេសជ្ជៈជូនភ្ញៀវពិសាជូនយាយជូនតាជូនអាចារ្យប្រគេនប្រសង់ឲ្យជីវិតគេរស់ឲ្យជីវិតគេរស់អញ្ចឹងបានអានិសង្សមកជីវិតម្ចាស់ទាននឹងអ្នករស់អាហ្នឹងគេហៅថាជួយគេគេជួយយើងដូចយើងដើរទៅឃើញគេលងទឹកឃើញសัตว์ទៅវាបាក់ដើមឈើសកត់យើងជួយស្រោះប្រោសជីវិតវាជួយស្រង់វាពីទឹកឃើញគេខ្យល់កឃើញគេខ្យល់ចាប់យើងក៏ជួយគេឲ្យរស់ឃើញគេអត់បាយយើងឲ្យបាយគេឲ្យគេរស់ថ្ងៃក្រោយពេលជីវិតយើងមានភ័យអាសន្នអន់ក្រចេះតែមានអ្នកណាគេមកជួយយើងវិញ ចេះតែមានគេជួយយើងឲ្យរស់អញ្ចឹងជីវិតយើងថ្លៃដោយសារបុណ្យយើងតាមជួយថែអាសានេះហើយគេហៅថាចម្រើនបជនដោយអនុបទានកិច្ចអនុបទានកម្មធ្វើបុណ្យអបស្ទប់ជួយគេគេជួយយើងណាញោមណាឥឡូវកូនបានធ្វើចម្រើនបជនជូនហើយសូមឲ្យលោកឪពុកភើមសុខានិងអ្នកម្ដាយក្រងនឿននឹងរស់នៅឲ្យបានយូរជាមលុបដល់កូនចៅហើយសូមឲ្យកូនចៅនឹងសុខសប្បាយរត់ទទួលទានមានបានកើតកាលវាគុំតិចតិជុំក្រុមគ្រួសារប្រកបដោយសុភមង្គលមានកូនក៏កូនល្អមានចៅក៏ចៅល្អមានកូនភាសាចៅភាសាស្អាតល្អល្អមកនៅជាមួយហើយអាពួកវាយម៉ែក្មេកវាយឪក្មេកអត់មកទេអត់បានមកនៅជាមួយទេមកតកូនភាសាល្អល្អបានហើយហើយមួយទៀតញាតិកាសាលោហិតដែលបាក់បែកចែកឋានទៅលោកខាងមុខទាំងញាតិរបស់ម្ចាស់បុណ្យទាំងញាតិរបស់ភ្ញៀវជីដូនជីតាប្រមាណជាន់ប្រមាណចំនួនតាទួតប្រមាណតម្រួតយាយលាទាំងអស់គ្នាមកទទួលកុសលផលបុណ្យចោះសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេពតាអញ្ជើញអនុមោទនាបុណ្យហើយសូមអញ្ជើញទេពតានាំតំណែងទៅប្រាប់ដល់ញាតិគេថាអាមិនដឹងទិសអាមិនដឹងតំបន់ហើយបើអ្នកឆ្លាតគេជេរប៉ុណ្ណឹងដឹងអត្តន័យនៃពាក្យជេរហើយបើថាអ្នកមិនឆ្លាតគេជេរអញ្ចឹងក៏នៅតែមិនដឹងមានន័យថាម៉េចបើគេជេរថាអាមិនដឹងទិសហ្នឹងមិនដឹងមានន័យថាម៉េចទេស្មានតែគេគិតថាយើងហ្នឹងវាមិនដឹងជើងត្បូងលិចកើតទៅណាតាមពិតបរោះម្នាក់នេះញោមឪពុកនឹងនៅរស់ផ្ដាំកូនថាកូនហើយពេលឪពុកស្លាប់ទៅកូនឯងទៅថ្វាយអង្គមទិសទាំង6កុំឲ្យខានណាកូនហើយកូននឹងក៏ទទួលពាក្យរបស់ឪពុក ថាលោកឪពុកកំភៃចាំឪពុកស្លាប់ទៅចាំកូនទៅថ្វាយអង្គមទិសទាំង6នឹងឲ្យដល់ពេលមិនយូរប្រហែលឪពុកក៏ស្លាប់បាត់ទៅហើយម្ដាយនឹងក៏ស្លាប់ទៅតាំងបាត់ហើយឪពុកក៏ស្លាប់ទៅបាត់ហើយ ប៉ុន្តែកូននឹងមិនធ្វើបុណ្យឲ្យទេអត់មានធ្វើបុណ្យតក្ខិណានុបទានទិសកុសលអីឲ្យឪពុកទេគិតតែពីទៅថ្វាយអង្គមទិសរាល់ថ្ងៃព្រលឹមឡើងចេញទៅថ្វាយនៅក្រៅភូមិញោមវាសនុកបែរមុខឲ្យគ្រប់ទិសទៅវាមិនទិសលបងផ្ទះគេទៅក្រៅភូមិទៅចំតិតចំតងម្នាក់ឯងម្ដងទៅលិចម្ដងទៅកើតម្ដងទៅជើងម្ដងទៅត្បូងល្មមទៅថ្វាយអង្គមឲ្យមហត់អស់ចិត្តបានចូលផ្ទះវិញរាល់ថ្ងៃថ្ងៃមួយព្រះពុទ្ធនៃយើងនឹងលោកយាងមកទាំងព្រឹកជួបបរោះនឹងក៏សួរថាមនាលមាននប់ណែឯងធ្វើអីនោះមានសក់តទឹកជោគមានខោអាវតទឹកជោគហ្នឹងបរោះនោះថាខ្ញុំព្រះអង្គមកពីថ្វាយអង្គមទិសខ្ញុំព្រះអង្គរាប់អានពីឪពុកខ្ញុំណាគាត់ផ្ដាំថាបើគាត់ស្លាប់ទៅឲ្យខ្ញុំថ្វាយអង្គមទិសឥឡូវខ្ញុំថ្វាយតាមហើយបានពពុទ្ធលោកបំភ្លឺថាមនាលមាននប់ទិសក្នុងសាសនាតថាគតមិនមែនចង់ទេលោកឪពុកនឹងផ្ដាំថាបើកូននឹងកាន់ធម៌6យ៉ាងបានឪពុកស្លាប់ទៅមែនប៉ុន្តែដូចឪពុកអត់ស្លាប់ទេដូចឪពុកនឹងនៅតែថែអាសាកូនរស់ស៊ីមានបានសុខសប្បាយរហូតណាកូនធម៌6យ៉ាងនឹងចេះទី1នឹងគឺថាកុំឲ្យសែបគប់នៅបាបប្រមិតដែលដឹកនាំទៅប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងហើយកុំឲ្យប្រព្រឹត្តនៅលបែងស្រីលបែងស្រាលបែងពាលាភ្នាល់គ្នាដើរលេងហោះហួសពេលវេលាហើយនឹងសេចក្តីខ្ជិលច្អូសញោមមើលលបែងស្រីមួយស្រាមួយពាលាដើរលេងហួសពេលវេលាហើយនឹងសេចក្តីខ្ជិលច្អូសនឹងសែបគប់បាបប្រមិត7យ៉ាងហ្នឹង6យ៉ាងហ្នឹងបើកូនណាកាន់បានកុំទៅសែបគប់6យ៉ាងហ្នឹងទ្រព្យសម្បត្តិដែលឪពុកម្ដាយចែកឲ្យមិនបាត់បង់ទេហើយភាពរីកចម្រើនក្នុងក្រុមគ្រួសារនឹងកើតមានដោយសារកូនប្រឹងរកទទួលទានប្រឹងរកស៊ីប្រឹងថែរក្សាទ្រព្យអត់ហាន់ហើយអត់បាត់បង់ទេនឹងមានការរីកចម្រើនដូចឪពុកម្ដាយនៅតែជួយកូនអញ្ចឹងប៉ុន្តែបើកូនទៅសែបគប់បាបប្រមិតទៅខ្ជិលជាអូហើយទៅប្រព្រឹត្តលបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាកូននឹងទទួលទោសបានព្រះអង្គលើកទោសនីមួយនីមួយមកសម្ដែងឲ្យស្ដាប់យ៉ាងពឹសស្ដាដែលអាត្មាមិនបានលើកឲ្យអស់ទេដូចជាការខ្ជិលជាអូសជាដើមវាមានហេតុផលអាក្រក់អ្នកខ្ជិលជាអូសធ្វើឲ្យដីជុំវិញផ្ទះទទេដោះស្មៅខ្លួនឯងសូម្បីតែសក្រីជីម្ទេសរបស់ស្លស្លុកកប៉ិចកប៉ុកមិនទាំងដាំហូបផងទិញគេអាទាំងអស់វាអស់លុយខ្លួនឯង ហើយដល់ទៅអត់បានដាំដំណាំអត់បានហាត់ប្រាណអត់បានធ្វើកិច្ចការងារនឹងទៅសុខភាពក៏មិនសូវល្អវាសមនឹងអាទិញគេនាំចូលពីនេះពីនោះគឺលោកគេដាក់ថ្នាំគេដាក់គីមីច្រើនទៅវាខូចសុខភាពវាមិនត្រឹមតែអស់លុយទេវាបង្ហាញសុខភាពយើងបង្ហាញអាដេញទ្រព្យសម្បត្តិរបស់យើងហើយធ្វើឲ្យយើងនឹងអត់ល្អខាតបងប្រយោជន៍ ហើយអ្នកខ្លះថាអើយទៅបុរាណអីទៅខ្វល់អីអាដាំស្អីមេអា500 1000ស្លមិនអស់ទៅខំដាំអីអា1500រាល់ថ្ងៃបូកទៅរាប់ឆ្នាំទៅមិនរាប់លានហើយដល់ទៅពេលចឹងទៅចាស់ចាស់ពីដើមគាត់ជុំវិញផ្ទះអត់ឲ្យទំនេរទេល្មមតែស្លមួយឆ្នាំងនេះមិនបាច់អស់លុយអីផងហើយឥឡូវនេះស្លមួយឆ្នាំងនេះដើរទិញគេអាទាំងអស់សំបីតែជីជ្រក់ត្រីស្ងោក៏គ្មានដែរឧបមាអញ្ចឹងណាហើយដល់ទៅពេលទិញគេតាំងពីសក្រីតាំងពីអីទៅវាអស់លុយផងហើយវាសុខភាពអត់ល្អទៅទៀតអត់បានហាត់ប្រាណផងហើយហូបអារបស់គីមីទៀតហើយដល់តែយើងអាសាញោមឲ្យស្រាប់តែសុខភាពកូនល្អបានធ្វើអាដេញហាត់ប្រាណធ្វើឲ្យដីនឹងមានតំណាំដាំដុះមានអាខ្យល់អុកស៊ីហ្សែននឹងក៏វាឲ្យសុខភាពនឹងកាន់តែល្អរបស់យើងដាំវាអត់មានជាតិគីមីពេលយើងបោសសម្រាមបានជីធម្មជាតិយកមកដាក់ថែមទៀតធ្វើឲ្យយើងនឹងបានសុខភាពល្អបានរបស់ហូបទៅវាអត់ប៉ះពាល់ហើយវាសល់លុយសល់កាក់អានឹងគ្រាន់តែលើកអារឿងខ្ជិលច្អូសមួយមុខនឹងឯងក៏វាឃើញថារីកចម្រើនហើយបានព្រះអង្គលើកឡើងពីការដើរលេងហួសពេលវេលាពេលយប់ទៅជន់ដានជើងចោលផងគេសង្ស័យថាចោលផងហើយឆ្លោះគ្នាផងឆ្លងរូបផងទៅជន់សត្វធាតផងហើយអត់បាននៅការពារទ្របចោលលួចទ្របឲ្យផ្ទះនេះផងអូគិតសពសពមើលទៅដូចអត់ប្រយោជន៍ទាំងអស់អ្នកឆ្លោះគ្នាច្រើនតែពេលយប់អ្នកកាប់គ្នាក៏ច្រើនតែពេលយប់គ្រោះថ្នាក់ចរាចរណ៍ច្រើនក៏ពេលយប់ហើយដូច្នេះជន់ដានជើងចោលបង្កើតបញ្ហាឆ្លងរោគឆ្លងជំងឺក៏ច្រើនតែអ្នកដើរយប់បានព្រះអង្គសម្ដែងថាសិតតែហេតុនាំឲ្យវិនាសក្នុងក្រុមគ្រួសារព្រះអង្គលើកសម្ដែងគ្រប់ទាំង6យ៉ាងនឹងញោមដោយពឹស្ដាបានចុងក្រោយព្រះអង្គបញ្ជាក់ថាអញ្ចេះមនាលមានុបធម៌ទាំងទិសទាំង6របស់សាសនាតថាគតគេរាប់អញ្ចេះទិសខាងកើតនឹងគឺទិសមេដាបៃតាទិសខាងត្បូងតំណាងឲ្យគ្រូអាចារ្យទិសខាងលិចនឹងគឺជាបុត្រភរិយាឬប្តីប្រពន្ធកូនទិសខាងជើងគឺជាមិត្តសម្លាញ់ទិសខាងលើជាសាមណៈព្រាហ្មណ៍ទិសខាងក្រោមជាទាសកម្មករថ្វាយអង្គមទិសទាំង6ហ្នឹងគឺឲ្យយើងគិតដល់មនុស្ស6ពួកហ្នឹងណាបើថ្វាយអង្គមទិសខាងកើតមានន័យថាទិសម៉ែឪគេចង់និយាយថាបើម៉ែឪនៅរស់ឲ្យកូនចៅទំនុកបំរុងចាំគាត់តាមបែបរស់ហើយបើគាត់ស្លាប់ហើយធ្វើបុណ្យឲ្យគាត់លោកថាបតោនេសង្បរិសាមិបើម៉ែឪមានកិច្ចធ្លាប់ចិញ្ចឹមយើងពីដើមមកឥឡូវដល់គាត់ចាស់យើងចិញ្ចឹមគាត់វិញកិច្ចចាំងនេសង្ករេសាមិម៉ែឪមានវិធីរវល់ផ្សេងផ្សេងដោយកិច្ចការងារបុណ្យទានរវល់អីបែបណាយើងជាកូនចៅមកជួយកិច្ចការងារនោះក៏លវាំងសង្តបេសាមិប្រតិបត្តិថែរក្សាពូជពងវងតកូលកុំឲ្យធ្លាក់ចោះកុំឲ្យគេដៀលថ្មេះថាជំនាន់ម៉ែជំនាន់ឪល្អដឹងចាស់ដឹងទុំដល់ទៅពេលជំនាន់អត់ពីម៉ែឪមកកូនវាមិនដឹងឯងឪពុកធំជិះម៉ូតូចុងបុកឯងទៅទៀតគ្មានដឹងអីសោះហើយដល់ទៅពេលទាយាជាងបដិបជាមិប្រតិបត្តិថែអាសាពូជពងវងតកូលឬក៏គេតំណែងដែលគាត់ចែកឲ្យនឹងថែអាសាទុកជាអនុស្សាវរីយ៍ផងកុំចេះតែលក់ខ្ទេចលក់ខ្ទីស្នាដៃឪពុកម្ដាយទុកឲ្យអីដូច្នេះហើយនេះគេតំណែលម៉ែឪនៅរស់កូនចៅធ្វើអញ្ចឹងហើយដល់ស្លាប់ទៅហើយពពុទ្ធលោកថាតេខេណាំងអនុបទសាមិឬតេខេណាំងអនុបតិសតិឲ្យកូនចៅធ្វើបុណ្យតេខេណានុបទានទៅទៅឲ្យដូចយើងកំពុងធ្វើអញ្ចឹងអានឹងហើយគេហៅថ្វាយអង្គមទិសខាងកើតឯងអត់ដឹងពុកម្ដាយអត់បាយក៏អត់ដឹងគិតទៅថ្វាយអង្គមមែនតែនតាមពិតថ្វាយអង្គមទិសខាងកើតគេឲ្យធ្វើបុណ្យឲ្យម៉ែឪឯតាព្រោះម៉ែឪស្លាប់ទៅធ្វើបុណ្យឲ្យគាត់ឯតាហើយដល់តែយើងអត់ដឹងខំមកទៅថ្វាយអង្គមមែនតែនហើយទៅខាងត្បូងអញ្ចឹងដែររៀនមានចំណេះពីគ្រូណាមកដឹងគុណគ្រូនោះផងបើគាត់ស្លាប់ហើយធ្វើបុណ្យឧទ្ទិសឲ្យគាត់ផងហើយទៅខាងលិចអញ្ចឹងដែរម្ដាយឪពុកកូនចៅបើសិនជាប្តីស្លាប់ប្រពន្ធរស់ប្តីរស់ប្រពន្ធស្លាប់បើនៅរស់សង្គ្រោះគ្នាតាមរស់បើគ្នាស្លាប់ហើយធ្វើបុណ្យឲ្យផងហើយទៅខាងជើងមិត្តសម្លាញ់ធ្លាប់កំសត់កម្រជាមួយគ្នាបើនៅរស់គ្នាប្រាប់បុណ្យក៏ទៅជួយហើយបើគ្នាស្លាប់ហើយក៏ទៅធ្វើបុណ្យឧទ្ទិសកុសលជូនគ្នាផង ឯទិសខាងលើជាសមណៈព្រាហ្មណ៍ធ្លាប់គោរពធ្លាប់ស្រឡាញ់សមណៈអង្គណា លោកនៅរស់ក៏ទំនុកបំរុងតាមបែបរស់ហើយបើលោកសគត់ហើយក៏ធ្វើបុណ្យប្រគេនលោកតាមបែបហ្នឹងឯទិសខាងក្រោមទាសកម្មករមានន័យថាខ្ញុំពង្រើបាវព្រាវគ្នាវានៅក្រោមអំណាចយើងហើយបើគ្នានៅរស់សង្គ្រោះគ្នាតាមបែបរស់ទិញខោអាវឲ្យគ្នាស្លៀកពាក់ឲ្យសមរម្យផងឲ្យបាយទឹកហូបហើយបើគ្នាស្លាប់ទៅហើយធ្វើបុណ្យឲ្យគ្នាផងទិសទាំង6ហ្នឹងគឺតំណាងមនុស្សទាំង6ក្រុមហើយអញ្ចឹងដល់ទៅពេលឯងអត់ដឹងខំមកទៅថ្វាយអង្គមទិសមែនតែនអញ្ចឹងបានកូនខ្លះមិនដឹងគុណម៉ែមិនដឹងគុណឪចាស់ទុំជេរអាមិនដឹងទិសគឺមិនដឹងទិសទាំង6ហ្នឹងឯងអញ្ចឹងចំណាំមើលបើថាគេជេរយើងអាមិនដឹងទិសមកពីយើងហ្នឹងមិនដែលចេះធ្វើបុណ្យឲ្យម៉ែឪហ្នឹងឯងយើងអត់ដឹងទិសហ្នឹងណាញោមណាហើយបើចាប់ពីថ្ងៃហ្នឹងទៅស្ដាប់ពីរឿងទិសហ្នឹងទៅដឹងហើយបើគេជេរយើងថាប្រយ័ត្នតែមិនដឹងទិសយើងត្រូវដឹងខ្លួនថាគេចង់និយាយថាម៉េចឯណាញោមមួយទៀតកូនល្អកូនមិនចយត់បុរាណាចារ្យលោកហៅថាកូនមិនចយត់សំដៅទៅលើកូនណាមានធម៌6យ៉ាងមិនចយត់នឹងមានន័យថាមិនងាយស្លាប់តៃហោងធ្វើដំណើរផ្លូវទឹកផ្លូវគោកផ្លូវអាកាសផ្លូវជលធីសត្រូវខ្លោខ្លាចចាញ់រិទ្ធីមូលមីជាមិត្តស្និទ្ធស្នេហាទៅទីកន្លែងណាទេវតាពិតពិលរមិលមើលថែរក្សាការពារគ្រប់វេលាគ្រប់ទិនទិវារាត្រីចេះតែសុខចេះតែសប្បាយមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលធ្វើដំណើរផ្លូវគោកក៏វាមិនងាយឧបសគ្គគ្រោះថ្នាក់ចរាចរណ៍ធ្វើដំណើរផ្លូវទឹកក៏វាមិនងាយលងក៏វាមិនងាយលិចធ្វើដំណើរទៅទីជិតឆ្ងាយក៏សុខសប្បាយមិនងាយមានឧបសគ្គតាមផ្លូវអាកាសដូច្នេះហើយញោមហើយកូនដែលរស់អាយុថ្លៃហ្នឹងគេហៅថាកូនមិនចយត់ព្រោះទេវតាតាមថែរក្សារហូតណែញោមប្រអិនណារៀបចេញទៅណាមកណាលើកដៃសាពះរះពីលើចុះមកក្រោមគ្រប់ទិសហើយនាតល័យទេវបុត្រឃើញអញ្ចឹងសួរថាព្រះអង្គថ្វាយអង្គមណាណាថ្វាយអង្គមចុះក្រោមហ្នឹងប្រអិនថាថ្វាយអង្គមមនុស្សមនុស្សណាថាមនុស្សណាដែលដឹងគុណឪពុកដឹងគុណម្ដាយចេះធ្វើបុណ្យចេះចិញ្ចឹមម៉ែឪថ្វាយអង្គមណានោះណាណាមានធម៌កតញ្ញូគោរពកោតខ្លាចតកូលរៀមច្បងថ្វាយអង្គមណានោះរួចប្រអិនជាស្ដេចទេវតាហើយដល់មកថ្វាយអង្គមយើងជាមនុស្សហើយទេវតាទាំងឡាយឃើញស្ដេចទេវតាថ្វាយអង្គមហើយទេវតាក៏ថ្វាយអង្គមតាមអញ្ចឹងទេវតាមានតួនាទីថែរក្សាមនុស្សណាមានធម៌កតញ្ញូហ្នឹងណាញោមបានពពុទ្ធជាម្ចាស់ព្រះអង្គដឹងពីកាលកើតជាពពោធិសត្វទៅរកចំនួនជួញប្រែដើម្បីយកលុយកាក់មកចិញ្ចឹមឪពុកចិញ្ចឹមម្ដាយពេលនឹងឯងពេលគេមានភ័យអាសន្នអន់ក្រោះគ្រោះថ្នាក់គេលិចទុកលិចសពៅស្លាប់ព្រួងព្រាតព្រះអង្គមិនងាយស្លាប់ទេចេះតែរស់សំបីកើតជាសវណ្ណសាមត្រូវមកគ្រាប់ព្រួញប្រុងនឹងស្លាប់ហើយក៏នៅរស់បានវិញដែរព្រោះតែមានទេវតាចាំថែរក្សាការពារអ្នកមានធម៌កតញ្ញូនឹងបានព្រះអង្គសរសើរថាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយាសពបញ្ញញ្ញវិជ្ជតិកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាសពបញ្ញញ្ញវិជ្ជតិលោកថាកតញ្ញូនេះជាប្រធាននៃបារមីធម៌ពពុទ្ធគ្រប់អង្គសាងបារមីបើគ្មានកតញ្ញូមិនត្រាស់ទេកតញ្ញូនេះជាឫសគល់របស់កុសលធម៌ទាំងអស់បើអត់មានកតញ្ញូធ្វើបុណ្យអត់កើតតើមានកតញ្ញូបានជាឫសនាំឲ្យធ្វើបុណ្យកើតកតញ្ញូនេះជាហេតុនាំឲ្យសម្រេចសម្បត្តិគ្រប់យ៉ាងបើធម៌កតញ្ញូមានក្នុងបុគ្គលណាហើយបុគ្គលនោះឯងចង់ធ្វើអ្វីក៏បានសេចក្តីសុខសេចក្តីចម្រើនកើតដល់បុគ្គលពួកនឹងហើយលោកថាយោមេតរាំងបេតរាំងវាមច្ចោធមេនបោសតិទេវាបេណាំងតិកឆន្តិមេតាបេតិបរាំងនរាំងលោកថាបុគ្គលណាមានធម៌កតញ្ញូចិញ្ចឹមឪពុកចិញ្ចឹមម្ដាយគោរពកោតខ្លាចតកូលរៀមច្បងប៉ុណ្ណេះទៅទីកន្លែងណាទេវតានៅគ្រប់ទីទីកន្លែងហ្នឹងតាមថែអាសាកូនហ្នឹងបានជាកូនហ្នឹងចេះតែរកចំនួនជួញបានចំណេញចូលឥតមានចេញជារៀងរាល់ថ្ងៃបានសុខបានចម្រើនអាយុវែងសុខភាពល្អមិនងាយស្លាប់តៃហោងហ្នឹងមកពីមានទេវតាថែអាសាមកពីអានិសង្សធម៌កតញ្ញូយើងហៅថាគុណទឹកដោះម្ដាយថ្លៃជួយថែអាសាណាញោមនឹងហើយដែលគេហៅថាកូនមិនចយត់តោះចឹងកូនមិនចយត់ឥឡូវញោមគិតមើលខ្លួនឯងទៅមើលសម័យក្របផ្លោងអាអេសសុងអង្គអាទេវ៉ាំងវិតអាបេសែងកុងឌឺគេស្លាប់អស់ប្រមាណហើយញោមអត់ស្លាប់មកសម័យ3ឆ្នាំ8ខែ20ថ្ងៃគេស្លាប់អស់ប្រមាណញោមនៅតែមិនព្រមស្លាប់មកសម័យកើតអាសន្នរោគគេស្លាប់អស់ប្រមាណហើយមកសម័យកូវីដទៀតគេដើរប្រមូលកច្រែងដាក់រែងយកអស់រាប់ម៉ឺនអ្នកទៅទៀតហើយញោមនៅតែមិនព្រមស្លាប់ គេស្លាប់អស់រាប់លានអ្នកទៅហើយឯងព្រមស្លាប់គេសោះមកពីអីមកតែពីទេវតាជួយថែអាសាយើងមកពីបុណ្យយើងមិនតាន់អស់ជួយចេះតែមានអានិសង្សជួយអញ្ចឹងបានគេស្លាប់អស់ហើយឯងព្រមស្លាប់គេសោះហ្នឹងណាញោមតែហ្នឹងហើយដែលគេហៅថាកូនអាយុថ្លៃកូនមិនជាយុទ្ធហ្នឹងគេសិលិចគេជ្រើសរើសមើលកូនណាដែលទេវតាត្រូវថែអាសាទុកទៅឲ្យបានប្រយោជន៍គេទុកអញ្ចឹងណាហើយតែអ្នកអត់ស្ដាប់ឪពុកអត់ស្ដាប់ម្ដាយមិនបាច់សម័យមុននេះឥឡូវហ្នឹងក៏ដោយញោមចំណាំមើលឲ្យតែម៉ែឪបដៅមិនស្ដាប់ចេះចេះរឿងរូបប្រហោះម៉ូតូចុះម៉ូតូឡើងអាចារ្យដើរដុតខ្មោចឲ្យរាប់មិនឈ្នះហើយអាហ្នឹងឯងប្រមាទោមជ្ជនោប្រទាំងអ្នកមានសេចក្តីប្រមាទកំពុងតែឈានជើងចូលទៅកាន់សេចក្តីស្លាប់អញ្ចឹងកូនដែលអត់មានធម៌កតញ្ញូអត់ស្ដាប់ម៉ែអត់ស្ដាប់ឪចលើសបើអត់មានធម៌នៅខ្លួនគិតតែមានប្រមាទញោមមកប្រហែលឆ្នាំនេះទៅដើមគ្នាស្លាប់រត់តែចាស់ស្លាប់អត់ឈ្នះដើរតែដុតខ្មោចឲ្យក្មេងដើរតែប៉ុនឲ្យក្មេងទៅរហូតអាហ្នឹងមកពីអីហើយតអ្នកណាដែលវាអត់មានធម៌ហ្នឹងទេវតាមិនថែអាសាទេជួនកាលទេវតាធុញបរាមុខដល់ឲ្យវាទៅហ្មងដល់ឆាប់ផុតតែចេះណាញោមញោមមកអញ្ចឹងបានលោកថាកូនដែលមានធម៌កតញ្ញូកូនដែលគេហៅថាមិនជាយុទ្ធសំដៅទៅលើកូនណាមានធម៌6យ៉ាងញោមចាំស្ដាប់មើល6យ៉ាងហ្នឹងបើមានដល់ញោមញោមដាក់បន្ទូខ្លួនឯង2លានហើយបើមិនមានទេញោមចាំប្រគ្រប់ឲ្យបាន6ហ្នឹងទៅទី1កូនណាស្ដាប់ពាក្យព្រានបដៅរបស់ឪពុកម្ដាយដោយគោរពទី2កូនណាដែលចិញ្ចឹមឪពុកម្ដាយដោយគោរពទី3កូនណាព្យាបាលជំងឺឪពុកម្ដាយពេលគាត់ឈឺទី4កូនណាធ្វើបុណ្យសពឪពុកម្ដាយពេលគាត់ស្លាប់ទី5កូនណារៀបចំទីកន្លែងទុកដាក់អធិធាតុអធិគុណរបស់គាត់ដោយប្រពៃទី6កូនណានៅតែនឹកឃើញគុណឪពុកម្ដាយចេះតែនាំគ្នាធ្វើបុណ្យខួបបុណ្យតក្កណានុបទានឧទ្ទិសតែឲ្យគាត់រឿយរឿយកូនណាមានធម៌6យ៉ាងហ្នឹងហើយគេហៅថាកូនមិនជាយត់នោះណាញោមអាបុណ្យតក្កណានុបទានគឺអាបុណ្យខួប2 3ឆ្នាំហ្នឹងឯងហ្នឹងហើយបុណ្យតក្កណានុបទានបើដូច្នេះបើខ្លួនយើងគិតមើលថាអញមានធម៌ទាំង6យ៉ាងហ្នឹងសង្ឃឹមឲ្យញោមយើងនៅរស់តទៀតហើយបើថាគ្មានធម៌ទាំង6យ៉ាងហ្នឹងទេប្រយ័ត្នប្រយែងឲ្យហើយណាញោមណាមិនដឹងថ្ងៃណាទេជីវិតនេះដូច្នេះហើយបានជាលើកឡើងថាបុណ្យនេះកើតឡើងដោយសារកូនមានធម៌កតញ្ញូនិងកូនដើរតួនាទីបំពេញកាតព្វកិច្ចរបស់ខ្លួនជាកូនល្អត្រូវហើយឥឡូវនិយាយពីរឿងអ្នកស្លាប់បន្តិចឲ្យញោមស្ដាប់អ្នកស្លាប់ណាឪពុកម្ដាយយើងមានពីរធឺមួយធឺស្លាប់ទៅហើយកើតកន្លែងល្អអាហ្នឹងមួយធឺទៀតស្លាប់ទៅហើយកើតកន្លែងអាក្រក់អ្នកស្លាប់ទៅកើតកន្លែងល្អទៅកើតជាទេវតាក្នុងឋានតាវតឹងយាមាដោះសិតអីហ្នឹងអង្គុយមើលពីនងមកជួនកាលបារម្ភពីកូនណាបារម្ភពីកូននឹកថាខ្លាចតែកូននឹងប្រព្រឹត្តធម៌មិនល្អទៅនរកទៅប្រែតចោលទ្រព្យសម្បត្តិចឹងហើយម៉ែឪខ្លះកើតទៅលើហ្នឹងនៅខ្វល់ខ្វាយពីកូននឹងទៀតហើយដល់ទៅពេលម៉ែឪដែលគាត់ស្លាប់ទៅមិនបានកើតកន្លែងល្អក៏គាត់គិតពីកូនដែរគិតថាទ្រព្យសម្បត្តិអញនៅកូនទាំងអស់បើកូនមិនធ្វើបុណ្យឲ្យអញទេមិនដឹងកាលបានទៅកើតជាមនុស្សវិញទេអញ្ចឹងកំពុងតែតឹងផ្លូវដែរតឹងផ្លូវថាកាលបានកូនអញធ្វើបុណ្យឲ្យហ៎ឥឡូវនិយាយពីអ្នកដែលកើតកន្លែងល្អមុនញោមអាត្មានឹកឃើញរឿងកោសយៈសិទ្ធិចង់និទានឲ្យញោមស្ដាប់ពីដើមមានសិទ្ធិមួយមានទ្រព្យសម្បត្តិច្រើនណាស់គាត់ថែរក្សាពូជពងវងតកូលពីម៉ែពីឪម៉ែឪធ្លាប់មានសិទ្ធិរក្សាសិល5ចាំសិល8ចេះចែកទានមានមេត្តាដឹងគុណឪពុកម្ដាយធ្វើបុណ្យអញ្ចឹងទៅស្រាប់តែគាត់ស្លាប់ទៅទៅកើតជាប្រអិនញោមហើយស្រាប់តែគាត់នៅសល់កូននៅឯស្រុកមនុស្សនេះឡើងធ្វើសិទ្ធិបន្តទៀតកូននឹងកាន់តាមពូជពងវងតកូលទៀតអឺម៉ែអញធ្លាប់ធ្វើបុណ្យធ្លាប់កាន់សិលធ្លាប់ធ្វើទានអញ្ចឹងអញធ្វើតាមដែរដល់គាត់ស្លាប់ទៅទៅកើតជាណែសូរិយៈទេវបុត្រញោមហើយដល់ពេលនៅកូនសូរិយៈទេវបុត្រនេះនៅជាមនុស្សហើយនេះឡើងធ្វើសេដ្ឋីបន្តទៀតកាន់តាមឪពុកម្ដាយនឹងទៀតអឺឪពុកម្ដាយអញមានធម៌មានសិលមានសទ្ធាធ្វើបុណ្យក្នុងពុទ្ធសាសនាចេះដាក់បាតលោកចេះចែកទានចេះធ្វើបុណ្យអញធ្វើតាមដែរអញ្ចឹងដល់គាត់ស្លាប់ពីមនុស្សនេះទៅទៅកើតជាច័ន្ទទេវបុត្រនៅសល់កូនឡើងធ្វើសេដ្ឋីបន្តទៀតដល់កូននឹងឯងនឹកឃើញថាអញកាន់តាមម៉ែឪដូចតែគ្នាដែរជីដូនជីតាអញម៉ែឪអញពូជអញអ្នកធ្វើបុណ្យទោះបីណានាជឿមិនជឿអញមិនខ្វល់អញកាន់តាមរក្សាប្រពៃណីអញតកូលអញអ្នកធ្វើបុណ្យអញកាន់តាមអញថែរក្សាសិលអញ្ចឹងដែរអញធ្វើទានអញ្ចឹងដែរដល់តែស្លាប់ទៅគាត់កើតជានាតល័យទេវបុត្រកូននាតល័យទេវបុត្រញោមនៅឯស្រុកមនុស្សនេះឡើងធ្វើជាសេដ្ឋីបន្តទៀតគាត់រក្សាសិល5ចាំសិល8ចែកទានដល់ចាស់ទុំចេះធ្វើបុណ្យមានសទ្ធាជ្រះថ្លាដាក់បាតប្រសង់ដោយគាត់ថាកាន់តាមពូជពងវងតកូលពីដូនតាមកធ្លាប់តែជឿអញ្ចឹងគាត់ស្លាប់ទៅបានកើតជាទេវបុត្រឈ្មោះបញ្ចសិខៈទេវបុត្រនៅឯឋានសួគ៌នៅសល់កូននៅឯស្រុកមនុស្សនេះឈ្មោះកោសយៈសេដ្ឋីគាត់ឡើងមកធ្វើជាសេដ្ឋី ដល់ទៅពេលគាត់ឡើងមកធ្វើសេដ្ឋីគាត់បែកគំនិតតែម្នាក់ឯងគាត់ថាឪពុកអញពេញមនុស្សឆោតជីតាអញពេញជាមនុស្សឆោតជីជីជីទួតអញពេញជាមនុស្សឆោតអូមិនកើតទេឪពុកម្ដាយអញដូនតាអញឆោតតែឆោតយ៉ាងហ្នឹងទៅយកលុយទៅធ្វើបុណ្យទៅធ្វើទានទៅកសាងកុដិសាលាសាលារៀនស្ពានថ្នល់មន្ទីរពេទ្យទៅជួយអ្នកក្រអ្នកកំសត់អូគ្មានប្រយោជន៍អត់មានបុណ្យកុសលអីទេសិតតែពួកមនុស្សឆោតអញមិនជឿអញមិនធ្វើអីទាំងអស់អញស៊ីទ្រព្យសម្បត្តិនឹងមកសបាយអញគ្មានជឿអីទាំងអស់ដល់ពេលចឹងទៅគាត់រិះធម្មគាត់មិនមានសទ្ធាមិនជឿទេញោមហើយក៏គាត់ទៅបានឡើងជាឋានៈជាសេដ្ឋីដល់ដោយសារគេចាស់ពីឪពុកម្ដាយមកហើយដល់ស្ដេចហៅទៅប្រជុំមានធរៈអីទៅចូលវាំងជាមួយសេដ្ឋីដតីញោមមកទៅគេអញ្ជើញទៅសម្រាប់ផ្ទះសេដ្ឋីមួយនោះសេដ្ឋីនោះគេអ្នកមានសទ្ធាជ្រះថ្លាគេដាំបាយមកធូបបាយយ៉ាស់ឲ្យមានទាំងបាយមានស្ករក្រាមមានដាក់សិពិដាក់ទឹកឃ្មុំអីឆ្ងាញ់ណាគេឲ្យទទួលភ្ញៀវទៅសម្រាប់នឹងផ្ទះហ្នឹងសេដ្ឋីសេដ្ឋីដតីគេចូលហូបឲ្យព្រាតសេដ្ឋីហ្នឹងគាត់អត់ហ៊ានចូលគេគាត់អង្គុយអត់គាត់នឹកឃើញថាបើអញចូលទៅផ្ទះគេតែអញហូបវាជាពាក់គេដូច្នេះតែគេទៅផ្ទះអញអញពិបាកដាំសងគេវិញណាបើអញ្ចឹងអញមិនខ្ចីហូបរបស់គេទេកុំឲ្យជាពាក់របស់គេព្រោះគាត់នឹងកម្រិតអីគេដាំទៅគេមានដាក់ទឹកឃ្មុំគេដាក់សាប៉ិគេដាក់ស្ករក្រាមស្ករអំពៅអូយគ្រាន់តែធំក្លិនមកនោះវាឈ្ងុយឆ្ងាញ់ឃ្លានណាស់ប្រពន្ធថាខ្ញុំចេះតាឯងអាមធុបាយយ៉ាស់នឹងខ្ញុំចេះឯងមិនបាច់ភ័យទេបើអញ្ចឹងបើឯងចង់ហូបចឹងមិនបាច់ដេកកើតទុកទេចាំខ្ញុំដាំជប់លៀងអ្នកស្រុកអ្នកភូមិយើងឲ្យហូបឲ្យសបាយម្ដងណាឯងស្រាប់តានឹងស្ដីឲ្យត្មងយីយីពេលឯងស្អីប្រុងមានសទ្ធាអីធ្វើឲ្យអ្នកភូមិអ្នកស្រុកហូបអញគ្មានសទ្ធាឲ្យទេអង្គអញលុយអញទ្របអញនាំអស់អញមកឲ្យទេក៏មិនបាច់មកធ្វើឲ្យអ្នកស្រុកអ្នកភូមិអាហើយបើណែឯងមិនបាច់អ្នកស្រុកអ្នកភូមិឥឡូវអ្នកនៅមកផ្ទះមកជួផ្លូវយើងហ្នឹងហើយអញ្ជើញគាត់មកហូបឲ្យជុំគ្នាឲ្យសបាយម្ដងណាឯងហេអត់ទេខ្ញុំឃ្លានតាខ្ញុំគ្មាននៅណាលុយទៅចំណាយឲ្យអ្នកនៅមកជួផ្លូវណាហូបទេខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យបង្ហិនបង្ហើយស្រាប់តែប្រពន្ធនឹងថាឥឡូវអញ្ចេះទៅបើណែឯងមិនព្រមអញ្ចឹងចាំយើងដាំតម្រូវទៅអ្នកមកផ្ទះយើងហូបជុំគ្នាទៅណាហេមកផ្ទះអីខ្ញុំអ្នកឃ្លានមកផ្ទះវាអស់ច្រើនណាអស់លុយអស់កាក់អស់ទ្រព្យខ្ញុំមិនចង់ហូបរបស់គេខ្លាចវាជាពាក់គេហ្នឹងហេមិនចង់ដាំឲ្យអ្នកផ្ទះខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យអស់លុយណាហើយបើណែឯងមិនព្រមទេចឹងឥឡូវយើងដាំតម្រូវទៅពីរអ្នកឯងហើយខ្ញុំទៅបានហើយណាហើយចុះយីពេឯងហ្នឹងវាឃ្លានស្អីដែរខ្ញុំមិនទេអ្នកឃ្លានយីពេឯងមិនបាច់ទេអើយបើចឹងអញ្ចឹងចាំខ្ញុំដាំឲ្យឯងហូបតែឯងក៏បានដែរកុំទៅកើតទុកណែយីពេឯងចង់ដាំហ្នឹងអត់បានទេកុំដាំហ្នឹងអាហ្នឹងក្លិនវាឈ្ងុយណាស់តែឈ្ងុយដល់គេគេមុខតែមកសុំយើងអស់ឥឡូវហើយបើអញ្ចឹងមកវិញឲ្យខ្ញុំមកដាំកមកក្តាប់ពីរមកហើយសិពិប៉ុណ្ណេះមកទឹកឃ្មុំប៉ុណ្ណេះមកហើយស្ករអំពៅប៉ុណ្ណេះស្ករក្រាមប៉ុណ្ណេះដាក់ឆ្នាំងដាក់អីមកកបិតមួយមកខ្ញុំទៅដាំឲ្យព្រៃយកគ្មានធំដល់ពីណាទេហូបតែម្នាក់ឯងឆ្អែតចាំត្រឡប់មកវិញប្រពន្ធនៅមើលមុខហើយទៅពេនេះរិះរិះដល់ថ្នាក់ហ្នឹងអញ្ចឹងក៏អញ្ចឹងទៅវិចប្រវិចឲ្យប្តីទៅយកទៅដាំឲ្យព្រៃតែឯងប្តីហ្នឹងកាន់កវិតដើរទៅព្រៃឲ្យឆ្ងាយបន្តិចមានស្រះទឹកមួយក្នុងព្រៃហ្នឹងមើលតំណងតំណេះគ្មានណាគេឃើញទេស្ងាត់ល្អណាស់ដាំតំណហ្នឹងណាស្កាព្រៃឲ្យស្អាតប្រកាត់ភ្លើងដាំបាយខ្លាចធំដល់គេញោមហើយពួកឪពុកជីតាតាទួតតាលួតដែលកើតជាប្រអិនកើតជាទេវបុត្រនៅលើអង្គុយមើលពីលើមកជំនុំគ្នាប្រាប់ថាណែកូនយើងអាមួយចៅយើងអាមួយនឹងខូចពូជអម្បូរយើងអស់ហើយមកពូជយើងតាំងពីដូនតាមកសិតតែកើតជាមនុស្សទេវតាមនុស្សទេវតាឥឡូវវាមកមួយទាញមកពូជយើងឲ្យទៅនរកទាំងអស់បើយើងមិនចោះទៅជួយទេទ្រព្យសម្បត្តិទាំងអស់នឹងនឹងរលាយបាត់អស់ហើយខ្លួនវាទៅនរកទៀតបើអញ្ចឹងយើងទៅជួយកូនយើងមកទៅជួយចៅយើងពួកទេវតាហ្នឹងក៏នាំគ្នាហោះចុះមកនិមិត្តធ្វើផ្សេងផ្សេងគ្នាមកម្ដងម្នាក់ម្ដងម្នាក់ធ្វើជាល្បិចឆាកល្ខោនលេងជាមួយគាត់នឹងសិនស្រាប់កំពុងតែដាំបាយស្រាប់តែមានមនុស្សវែងផ្លូវមកដើររុកព្រៃប្រោកប្រោកអើយខ្ញុំវែងផ្លូវសុំសួរបន្តិចហ៎ហើយណាមវែងផ្លូវខ្ញុំនេះសុំសួរបន្តិចផ្លូវណាទៅពរិណស័យហើយផ្លូវឯណាមទៅមិនមកចំផ្លូវហ្នឹងទៅផ្លូវពរិណស័យនោះអើខ្ញុំរកផ្លូវមិនឃើញទេលោកអាមាត់ចេះតែនិយាយជើងចេះតែដើរចូលមកដែលខត់ខ្លាចគេឃើញបាយថាកុំមកកុំមកនៅនោះឯងអេខ្ញុំហីលោកដាំបាយតានេះអូល្មមខ្ញុំដើរដាច់បាយយូរហើយខ្ញុំវិញផ្លូវឥឡូវខ្ញុំសុំបាយហូបផងនេះអង្គុយចាំហ្នឹងប្រហែលជាលោកដាំបាយហ្នឹងធ្វើទៀនដាក់ដល់ស្មុំយចកឬក៏ប្រគិនចង្ងានប្រសងអីហើយមើលទៅអញ្ចឹងខ្ញុំនៅអង្គុយហ្នឹងចាំទទួលដែរណែអញដាំហូបតែអញទេអញគ្មានឲ្យនរណាទេទៅទៅណាផុតទៅ អីលោកឲ្យកើតជាមនុស្សគេមិនឲ្យកំណាញ់ទេណាដើរព្រៃចឹងផងមានភ័យអាសន្នស្លាប់ម្នាក់ឯងលើគ្មានពីណាគេជួយទេបើមិនចេះចែកគ្នាហ្នឹងតែមានភ័យអាសន្នស្លាប់ឥឡូវហើយហ่ะកុំនិយាយតែពីថ្លង់អង្គុយចាំអញឲ្យមួយម៉ាត់អាឡ័យតែដាំបាយដុតអស់ចុះឡើងឡើងមកម្នាក់ទៀតដើរពីនោះមកម្ដងរុកផ្លូវលោកអើយលោកខ្ញុំវិញផ្លូវទៅផ្លូវទៅណាទៅព្រានអស័យហាហើយចុះអាណាវិញផ្លូវមកទៀតហើយនោះទៅនោះទៅកុំមកហ្នឹងអេខ្ញុំរកផ្លូវមិនឃើញទេលោកជួយប្រាប់ខ្ញុំផងអើទៅនោះទៅកុំមកអាមាត់ចិត្តថាជើងចិត្តឈានមកហើយថាកុំឲ្យមកកុំឲ្យមកនៅតែចូលមកអូដាំបាយអីហ៊ីកំពុងតែឃ្លានផងនឹងតំណងធ្វើបុណ្យនោះដាក់ចង្ហាន់លោកឬក៏ជូនចាស់ទុំអីយ៉ាងមកបាយឆ្ងាញ់អញ្ចឹងខ្ញុំនៅអង្គុយនឹងដែរគីឡូបានហូបណែអញមិនឲ្យទេទៅទៅណាទៅទៅយីហ៊ីអញដាំហូបតែអញទេកុំមកលោកកោយលោកអ្នកកើតជាមនុស្សហ្នឹងអាស្រ័យបុណ្យចាស់ពីមុនមកធ្លាប់ធ្វើបុណ្យធ្វើទានបានកើតមកមានទ្រព្យប៉ុណ្ណឹងហើយបើលោកអត់បានធ្វើបុណ្យអញ្ចឹងទេម្លេះកើតទៅជាសត្វគោក្របីសត្វដេរិឆានហើយទៅនរកប្រែតហើយហើយបើលោកបានធ្វើបុណ្យបន្ថែមទៀតទៅជាតិក្រោយទៀតលោកបានកើតជាមនុស្សទៀតបានទ្រព្យសម្បត្តិចាយទៀតណាណាអញថ្លង់អង្គុយស្ងៀមមកចាំអញឲ្យមួយម៉ាត់មកម្នាក់ទៀតទៅជើងមកម្ដងហាមកដល់ឯនោះស្រែកមកលោកអើយលោកខ្ញុំវិញផ្លូវជួយខ្ញុំផងឯណាផ្លូវទៅរៀនស្អីហុយអាម៉េចថ្ងៃហ្នឹងសុទ្ធតែអ្នកវិញផ្លូវមកទៀតហើយអញថាមកព្រៃហ្នឹងឲ្យវាស្ងាត់ម្នាក់អញមកជួបតែអ្នកវិញផ្លូវមកពីណាទៅឯណាទៅឯណាទៅទៅលោកឲ្យកុំមកហ្នឹងឯណាផ្លូវទៅក្រុងព្រានអស័យលោកថាទៅឯណោថាម៉េចលោកស្ដាប់មិនបានទេណាផ្លូវព្រានអស័យអាជើងចិត្តស្ដាប់អាតម្លង់ថាឲ្យទៅឯណោទៅឯណោនិយាយប៉ុណ្ណឹងស្ដាប់មិនបានថាម៉េចលោកថាម៉េចដើរចូលឲ្យតដល់ហាដាំបាយតានេះអូមែនកំពុងតែឃ្លានអីនៅចាំហូបដែរប្រហែលជាបានហើយមើលទៅហេអញមកឲ្យទៅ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 ណាទៅទៅយីជួបជួបសត្វអ្នកវិញផ្លូវលោកអើយលោកកើតជាមនុស្សនេះយើងដោយសារអំពើល្អបានកើតជាមនុស្សដូច្នេះហើយមនុស្សយើងតើមានធម៌សណ្ដោសគ្នាអញ្ចឹងបានកើតជាមនុស្សទៀតហើយបើលោកកើតជាមនុស្សហើយអត់មានធម៌សណ្ដោសគ្នាអនាគតទៅទៅដេរិឆានមិនបានកើតជាមនុស្សទៀតទេណាអញថ្លង់អង្គុយស្ងៀមចាំឲ្យម៉ាត់មកឲ្យតលគ្រប់ទាំង5ញោមអីនេះអង្គុយឡើងកពល់មុខអញឲ្យអញអញថាមិនដាំឲ្យផ្ទះទេកុំឲ្យវាធំដល់មនុស្សមកពួនក្នុងព្រៃវានៅតែមានមនុស្សមកឲ្យមកស្ដាក់ពួកវិញផ្លូវឯនោះឆ្អិននៅលោកឆ្អិននៅអញឆ្អិនហើយចាំអញឲ្យហ៎បេះស្លឹកមកមកដាក់ដៃហេដាក់ដៃអញឲ្យទៅបេះស្លឹកសកែមកស្លឹកសកែបេះស្លឹកសកែម្នាក់មួយមកពួកទេវតាអស់ហ្នឹងបេះស្លឹកសកែម្នាក់មួយម្នាក់មួយយកមកតម្លាក់ព្រុសព្រុសប៉ិនប៉ិនជាងអីងាប់អញហុចស្លឹកសកែអីក៏ធំធំម្លេះអញមកឲ្យនេះធំពេកអញ្ចឹងបាយអញមកប៉ុណ្ណឹងផងឲ្យអស់ទៅយកស្លឹកកគីវិញស្លឹកកគីពួកទេវតាអស់ហ្នឹងលូកដៃទៅព្រៃហែមពៀននោះបេះស្លឹកកគីតម្លាក់មកប៉ិនប៉ិនក្រែក្តាងើនិមិត្តបន្ថែមទៀតដល់ណាណៃមកតម្លាក់មកព្រុសព្រុសព្រុសស្លឹកកគីងាប់អញស្លឹកកគីធំជាងស្លឹកសកែទៀតធំជាងក្រែទៀតអញមិនឲ្យទេអញមកឲ្យទេហេលោកនិយាយសច្ចៈក្នុងព្រៃផងថាឲ្យគេគេខំអង្គុយចាំឲ្យដល់ពេលចុងក្រោយថាមិនឲ្យគេហ្មងហ่ะអញណាតែស្គីមិនឲ្យចាប់មិនទីយកមកដាក់ហើយអាបាយហ្នឹងចាប់មកប្រុងតែមកទាំងអស់ឲ្យតែចាប់ទាញមកវាប្រុងតែមកទាំងអស់បេះមិនចង់ដាច់បេះខាងនេះមកខាងនោះបេះខាងនេះមកខាងនោះវាមិនចង់តែមកទាំងអស់ទាំងអស់អាមិនវាបាយហ្នឹងបេះតម្រាំបានដាក់ឲ្យបន្តិចម្នាក់បន្តិចម្នាក់អញ្ចឹងដល់ពេលអញ្ចឹងទៅស្រាប់តែរៀបប្រហូបទៅញោមឪពុកខ្លួនឯងបកើតកើតជាបញ្ចសកទេវបុត្រហ្នឹងរៀងកំ pl ែងបងតាហ្នឹងគាត់នៅឋានសួគ៌ហ្នឹងក៏កំ pl ែងដែរដល់ពេលគាត់និមិត្តធ្វើជាឆ្កែមួយនោះបោលពីត្បូងមកនិមិត្តធ្វើឆ្កែមួយបោលមកដល់លើកជើងរះនោមដាក់ព្រៃញោមនោមដាក់ព្រៃរះមកមកជួអញ្ចឹងទៅមកតម្រងសេដ្ឋីហ្នឹងហើយពួកទេវតាហ្នឹងឃើញឆ្កែមកអញ្ចឹងនាំនេះយកដៃខ្ទប់បាយកុំឲ្យឆ្កែនោមដាក់សេដ្ឋីហ្នឹងយកបាក់យកដៃខ្ទប់ដែរមានឯណាតម្រងឲ្យចំខ្នងដៃសេដ្ឋីហ្នឹងឆ្វោកពីលើខ្នងដៃហ្នឹងខឹងហ្មងអាឆ្កែមកពីណាអញតន់បាត់ស៊ីបាយផងឆ្កែមនោមដាក់ដៃទៀតលើកអាឆ្នាំងបាយមកដាក់ក្បែរមាត់ស្រះណែលោកទាំងអស់គ្នាមើលបាយខ្ញុំផងខ្ញុំទៅលាងដៃមួយផ្លែទេណាមើលខ្ញុំផងអាឡៃចុះមកលាងដៃអាដៃលាងទៅអាភ្នែកមើលទៅឆ្នាំងបាយខ្លាចគីឡូពីណាមកយកឆ្កែហ្នឹងត្រឡប់មកវិញពំឆ្នាំងបាយពំឆ្នាំងបាយរត់កាត់ព្រៃទៅឯនេះទ្រាំទឹកប្រងប្រងឆ្កែឆ្កែយកឆ្នាំងបាយខ្ញុំទៅអូយឆ្កែជួយខ្ញុំផងលូតលូតលូតឡើងពីក្នុងស្រះមកដេញតាមឆ្កែហ្នឹងពនងមួយទៅហ្មងឆ្កែពីណាយកឆ្នាំងបាយខ្ញុំទៅមិនតាន់បាត់ស៊ីមួយម៉ាត់ផងយកទៅហើយដេញដេញដេញអាឆ្កែបោលឲ្យឆ្ងាយបន្តិចត្រឡប់មកវិញបែរខ្លួនមកបរិចខ្លួនប្រប៉ាន់សេះញោមប្រប៉ាន់សេះហាមាត់អញ្ចឹងទំឡើងខ្លួនមកឯនេះឃើញតែឆ្កែប្រប៉ាន់សេះបោះបោះអាពនងចោលរត់យកព្រះអាយុរត់មកហៅគេជួយផងជួយខ្ញុំផងជួយខ្ញុំផងស្រាប់តែមនុស្សនឹងអង្គុយ4នាក់នេះងើបឡើងទៅលើអណ្ដែតទៅលើអាកាសសំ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 ផុតចុងព្រៃអស់ហើយលីងហើយក៏រត់ទៅម្នាក់ឯងឆ្លាចុះឆ្លាឡើងជួយខ្ញុំផងហាហើយពួកឯងអណ្ដែតទៅលើមេឃអស់ហើយពួកឯងជាស្អីគេពួកឯងជាស្អីគេបានគេសោចកិលគេនិយាយប្រាប់គេថាណែនេះជាតាណាឯងនេះតាទួតណាឯងនេះតាលួតហើយនេះឪពុកណាឯង គេឃើញណែឯងហ្នឹងដើរខុសពូជពងវងតកូលពូជពួកយើងសិតតអ្នកមានសិលមានសទ្ធាធ្វើបុណ្យធ្វើទានស្រាប់តែឯងមកមួយប្រព្រឹត្តអំពើខុសឆ្គំឆ្គងមិនជឿសិលមិនជឿទានមិនធ្វើបុណ្យណែឯងនឹងទៅនរកបានពួកគេចុះមកជួយណែឯងនឹងភ្ញាក់ខ្លួនឡើងខំធ្វើបុណ្យឡើងចាស់ហើយចាស់ហើយបន្តិចទៀតស្លាប់ចោលទ្រព្យនឹងអត់មានអីសង្ឃឹមទេបើមិនធ្វើបុណ្យនេះទ្រព្យនឹងបានទៅលើដៃគេខ្លួនឯងទៅនរកហើយស្រាប់តែភ្លឺស្វាងតែងហ្មងញោមឃើញឪពុកឃើញអីមកបង្ហាញខ្លួនផ្ទាល់ឲ្យឃើញអញ្ចឹងណាដូច្នេះពួកឪពុកនិងជីតាលាទៅឋានសួគ៌វិញគាត់នេះចេញត្រឡប់ទៅផ្ទះវិញអត់និយាយច្រើនទេទាប្រពន្ធម៉ែវាដាក់កម្មវិធីប៉ុនឲ្យអញមួយ7ថ្ងៃហ្មងមុនលោកឲ្យមកឆត់នៅព្រោងព្រាតហ្មងនិយាយហ្នឹងគាត់ឆ្ងល់អត្តបិនេះអាម៉េចទេកាលពីមុនកំណាញ់សំបីអង្គមកកំប៉ុងបាយមកវែកមិនដែលចែកឲ្យវៀតណាមដែលដាក់បាតលោកឲ្យទៅព្រៃម្ដងមកវិញលេងចង់ធ្វើបន់ធំចេះតែឆ្ងល់ប្តីហ្នឹងបានដឹងរឿងហ្នឹងទៅបានជ្រះថ្លាធ្វើបន់ណែអាត្មានឹកឃើញរឿងហ្នឹងថាអ្នកដែលស្លាប់ទៅទៅកើតឋានសួគ៌ហ្នឹងក៏នៅបារម្ភពីកូនដែរខ្លាចកូនដើរផ្លូវខុសប៉ុន្តែនិយាយពីម៉ែឪខ្លះកើតកន្លែងថោកទាបវិញក៏គាត់នឹកពីកូនដែរខ្លាចកូនមិនធ្វើបន់ឲ្យគាត់មានសេដ្ឋីម្នាក់ញោមឲ្យនៅរាជក្រឹសគាត់នឹងអត់ដែលធ្វើសិលអត់ដែលធ្វើទានស្រាប់តែស្លាប់ទៅទៅកើតជាប្រែតអត់ចំណីអាហារហើយប្រែតនឹងនៅលើផែនដីជាមួយយើងដែរដល់ល្អត់ទៅគាត់ថាវាមានតែបុណ្យកូននេះបើកូនធ្វើបុណ្យឲ្យគាត់បានចំណីអាហារហើយគាត់នឹងផុតពីកំណើតនឹងទៅកើតជាមនុស្សឬទៅកើតជាទេវតាហើយបើអញ្ចឹងទៅរកកូនសិនដល់តែដើររកកូនរកអត់ខ្ចីឃើញសោះមកពីអីមកពីកូននឹងឯងលក់ផ្ទះបាត់ប្រហែលជាដីវាត្រូវប៉ាន់ញោមគេលក់ទៅគេទៅទិញបុរីនៅឯណាហ្នឹងហើយខ្មែរយើងបើលក់ដីទៅទិញផ្ទះថ្មីគេសូត្រមុនប្រកាសដូនតាឲ្យដឹងញោមណាតែមិនប្រកាសដូនតាប្រយ័ត្នដូនតាច្រឡំទៅរកអាផ្ទះចាស់ហ្នឹងឆ្កែគេដេញខំហើយហើយអញ្ចឹងគាត់ហ្នឹងអត់បានប្រកាសដូនតាសូត្រមុនអីហើយអញ្ចឹងដូនតាទៅរកម៉ែឪទៅរកតាផ្ទះចាស់ហ្នឹងទៅរកវាមិនឃើញសោះចិត្តតែដើររកកូនទៅជួនកាលបង្ហាញខ្លួនឲ្យគេឃើញគេខ្លាចពេញទៅភូមិក៏មានដែរស្រាប់តែដើរដើរដល់នគររាជក្រឹសចូលក្នុងវាំងហ្មងទៅដល់ទៅបង្ហាញខ្លួនឲ្យស្ដាច់ឃើញហើយស្ដាច់មិនងាយរត់ដូចយើងអីហើយយើងញោមឲ្យប្រែតទៅបង្ហាញខ្លួនទាំងញោមទាំងអាត្មាមិនស្រួលដាក់ម៉ាស៊ីនកែងរត់ទៅមិនបាននិយាយជាមួយទេហើយដល់តែស្ដាច់ឃើញសួរហ្មងណែឯងជាស្អីណែឯងជាអ្នកបួសហើយណែឯងទៅណាបានប្រែតដូចថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហើយប្រែតហ្នឹងស្អីប្រែតហ្នឹងពីមុនមកមនុស្សដូចតគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿប៉ុនមិនជឿទៀនខ្ញុំស្លាប់ពីមនុស្សមកកើតប្រែតជាកំណើតនៅលើផែនដីហ្នឹងប៉ុន្តែអត់មានចំណីអាហារបរិភោគទេហើយដើររកចំណីអាហារហើយបើមានគេធ្វើប៉ុនឲ្យបានបានផុតពីប្រែតហ្នឹងទៅកើតជាមនុស្សឬទៅកើតជាទេវតាវិញហើយចុះលោកដើរទៅឯណាខ្ញុំដើររកកូនព្រោះខ្ញុំជាតិមុនជាសេដ្ឋីជាចូលសេដ្ឋីទ្រព្យសម្បត្តិខ្ញុំមានច្រើនដែរប៉ុន្តែទ្រព្យហ្នឹងឥឡូវនៅលើដៃកូនទាំងអស់ហើយបើខ្ញុំមិនទៅរកកូនទេខ្ញុំមិននឹងទៅរកនរណាបើកូនបានធ្វើបុណ្យឲ្យបានខ្ញុំបានចំណីអាហារបរិភោគឬខ្ញុំរួចពីកំណើតនេះទៅកើតជាមនុស្សវិញទៅកើតជាទេវតាវិញអើឲ្យចុះរកកូននឹងឃើញហើយនឹងអត់ឃើញទេគេលែងនៅស្រុកនឹងហើយគេលក់ផ្ទះបាត់ឬតំណែងអ្នកស្រុកគេនិយាយគ្នាថាកូននឹងទៅកើតនៅស្រុកអន្តនៅទៅនៅស្រុកអន្តកវន្តនគរហើយបើចឹងលោកគិតតែមិនខ្ញុំទៅរយនងទៀតក្រែងលោកកូនខ្ញុំនៅឯនងឃើញធ្វើបុណ្យឲ្យអើលោកទៅរកក៏ទៅចុះឃើញកូនក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកវិញយករឿងហ្នឹងមកប្រាប់ដល់ខ្ញុំព្រោះខ្ញុំវាមិនដែលដឹងរឿងប្រែតខ្ញុំមានចម្ងល់ចង់សួរកុំភ្លេចត្រូវតែមកប្រាប់ខ្ញុំវិញឃើញដែរមិនឃើញក៏ដោយក៏បានលាផ្ដាំតែប៉ុណ្ណេះលាហើយក៏បាត់សមោលទៅវិញទៅមកបង្ហាញមកផ្លែតចឹងណាញោមប្រែតនោះធ្វើដំណើរដើរគ្រប់ភូមិញោមលិចវាលចូលព្រៃលិចព្រៃចូលវាលដើររកមិនឃើញកូនសោះបែកគំនិតដើររកតាមវត្តរកតាមវត្តក្រែងកូនអញធ្វើបន់ឲ្យទៅឯនេះមិនឃើញឯនោះមិនឃើញដើររកតាមលោកឆាន់ឲ្យតែឃើញលោកសង្ឃឆាន់ឯណាទៅគេលោកកូនអញធ្វើបន់ឲ្យរកមិនឃើញទៀតបែកគំនិតដើររកតាមរោងបន់ម្ដងឲ្យតែមានរោងបន់ដើររកដើរគិតទៅរាប់ខែណាញោមស្រាប់តែដាក់ដាក់ដាក់មកដល់ផ្ទះកូនផ្ទះថ្មីហើយផ្ទះថ្មីឲ្យសាឡាងមនុស្សមកធ្វើបន់ភ្ញៀវគេឡើងរាប់ពាន់នាក់អូយឪពុកម្ដាយត្រេកអរណាស់ដើររកកូនរាប់ខែឥឡូវឃើញកូនហើយឃើញផ្ទះថ្មីកូនហើយហើយវាអស់ចាទៅទៀតចំថ្ងៃកូនធ្វើបន់និយាយពីភ្ញៀវគេមកឡើងរាប់រយរាប់ពាន់នាក់ត្រេកអរណាស់ដូចរកអស់ប្រទេសជាគានហ្គាសចឹងណាញោមរកអស់ប្រទេសឈើងាប់ល្អណាស់អូយអដល់ទៅពេលចប់ប៉ុនហើយញោមហើយស្រាប់តែប្រែតម៉ែឪនឹងអង្គុយយំដដែលហើយអាម៉េចបានយំហើយអាម៉េចបានយំបើរកកូនឃើញហើយតែត្រេកអរអាម៉េចបានប្រែតអង្គុយយំដដែលកូនគេដូរសាសនាបាត់ហើយកូនគេចូលលទ្ធិដតីហើយគេជឿតាមគ្រូដឹកនាំហើយគេមិនបានធ្វើតក្ខិណានុបទានចូលទិសចូលវេប្រគេនដូចយើងទេ គេជប់លៀងតែឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់ទេគេខ្វល់ខ្វាយតែទទួលភ្ញៀវជប់លៀងតែគ្នាគេទេដូច្នេះបុណ្យនោះរាប់រយតុកមែនប៉ុន្តែខ្មោចម៉ែឪគ្មានបានមួយម៉ាត់ទេឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានឆ្ងាញ់ទេដូច្នេះឪពុកម្ដាយដែលដើររកកូនតម្រាំទៅឃើញហ្នឹងណាដល់ពេលរកឃើញហើយនៅតែអត់បានចំណីអាហារមួយម៉ាត់ត្រឡប់ទៅវិញទាំងពោះទៅទេកូនគេចូលសាសនាដតីបាត់ហើយជឿគ្រូដតីបាត់ហើយទៅវិញពោះទៅទេដើរបដើយំបដើរៀបរាប់អញហើយអញកាលនៅជាមនុស្សរកទ្រព្យសម្បត្តិដើម្បីកូនបុណ្យមនានធ្វើសិលមនានធ្វើគេបបួលធ្វើបុណ្យធ្វើទានខ្លាចអស់លុយអស់កាក់ទៅសិលក៏មិនហ៊ានទៅឥឡូវរកស៊ីចិញ្ចឹមកូនឲ្យកូនធំធាត់មានមុខមានមាត់ឥឡូវកូនគេធំធាត់មានមុខមានមាត់បានទ្រព្យសម្បត្តិអញស្លាប់ទៅនៅកូនទាំងអស់ដល់អញមករកកូនវិញតែមួយម៉ាត់គេមិនឲ្យអញផងទៅវិញពោះទៅទេអោអញឲ្យតើខែឆ្នាំណានឹងចេញរួចពីកំណើតប្រែតនេះដើរយំពោះទៅទេត្រឡប់ទៅវិញយកមើលក្តែអភ័ព្វណាស់ក៏នឹកទៅដល់អាជាតិសត្រូវដែលផ្ដាំអាជាតិត្រូវផ្ដាំថាបើរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវតែត្រឡប់មកវិញមកប្រាប់នោះក៏បាននាំតំណែងទៅប្រាប់អាជាតិសត្រូវទៅដល់បង្ហាញខ្លួនឲ្យឃើញមួយសាទៀតអាជាតិសត្រូវនឹងឯងគ្រាន់តែឃើញឡើងសួរថាម៉េចទៅរកកូនឃើញទេថារកឃើញហើយប៉ុន្តែគ្មានបានចំណីអាហារបរិភោគទេកូនគេមិនបានធ្វើបុណ្យឲ្យទេគេធ្វើបុណ្យដែរប៉ុន្តែគេមិនបានចូលឧទ្ទិសចូលវេប្រគេនតាមបែបពុទ្ធសាសនាទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់តែប៉ុណ្ណោះម្លោះហើយមកវិញទាំងពោះទៅទេបានអាជាសត្រូវនឹកសង្វេគណាស់អោឪពុកម្ដាយគ្រប់រូបហើយខិតខំរកទ្រព្យសម្បត្តិដើម្បីកូនអត់ហ៊ានទៅសិលអត់ហ៊ានទៅបុណ្យខ្លាចខាតពេលវេលារកទ្រព្យដើម្បីកូនបើចំកូនល្អចេះធ្វើបុណ្យឲ្យទៅគាត់ក៏បានសុខសប្បាយមកកើតជាមនុស្សទេវតាបើកាលណាចំកូនគេមិនគិតមិនគូទៅមើលដូចអញ្ចឹងកូនសប្បាយឆ្ងាញ់មាត់តែគ្នាគេឯខ្មោចឪពុកម្ដាយអត់បានសប្បាយអីទេដូច្នោះហើយបានជាអាជាតិសត្រូវនឹងដាច់ចិត្តនាំគ្នាប្រកាសធ្វើបុណ្យជូនដល់អ្នកស្លាប់យើងហៅថាធ្វើបុណ្យឲ្យប្រែតអនាថាអាជាតិត្រូវបង្កើតកម្មវិធីបុណ្យមួយត្មងញោមហៅអញ្ជើញប្រែតទាំងអស់ម៉ែឪទាំងអស់ដែលគ្មានកូនណាធ្វើបុណ្យឲ្យសូមឲ្យមកទទួលបុណ្យនៅកន្លែងនេះមកទទួលទាំងអស់បានគាត់ធ្វើឲ្យទៅប្រែតនឹងរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាមកឡើងព្រួងព្រាតដោយសារណានាដោយសារអ្នកដតីគេជួយទេបើសង្ឃឹមកូនខ្លួនឯងទៅទេទាំងអស់អានឹងមកពីអីនឹងឲ្យពធមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានទេឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់ទទួលបានមកពីធ្វើមិនត្រូវណាញោមណាហេតុហ្នឹងហើយបានជាយើងនាំគ្នាធ្វើតាមបែបពុទ្ធសាសនាមានប្រសង់មានអាចារ្យមកដឹកនាំធ្វើឲ្យត្រូវទី1ចូលប្រគេនផ្ទាល់ទី2យើងអ្នកឧទ្ទិសផ្ទាល់ទី3មេដាបៃតាហ្នឹងគាត់អ្នកអនុមោទនាហើយបើគាត់មិនដឹងបានយើងត្រូវប្តឹងផ្ដាំផ្ញើតាមទេវតាដោយពាក្យសូត្រទេវាកន្ធវានិវេតយងទេវតានាំតំណែងទៅប្រាប់ដល់បុព្វការីជនយើងនោះគាត់ដឹងគាត់នឹងអនុមោទនាគាត់នឹងទទួលហើយអញ្ចឹងបើគាត់បានទទួលហើយបុណ្យកុសលនឹងបានដល់យើងទាំងអស់គ្នានេះផងដែរណាញោមដូច្នេះហើយបានជាកម្មវិធីនេះត្រូវមានប្រសង់មានអាចារ្យមានអីមកដឹកនាំឥឡូវកូនចៅក៏បានស្ដាប់ធម៌យល់ជ្រះថ្លាហើយបើដូច្នេះហើយបុណ្យកុសលដែលកើតពីតក្ខិណានុបទាននេះឯងក៏សូមឧទ្ទិសជូនដល់បុព្វការីជនមានឧបាសិកាពិទូចមានឧបាសកចេងផននិងជីដូនជីតាមាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអែនអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទូតយីទួតតាលាយលាដែលបាក់បែកចែកឋានទៅលោកខាងមុខហើយសូមមកទទួលលទ្ធមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាសូមទេពតាអនុមោទនាបុណ្យនេះផងនាំតំណែងទៅប្រាប់ដល់ញាតិកាផងសូមទេពតាអនុមោទនាបុណ្យនេះផងហើយថែអាសាការពារញោមទាំងអស់គ្នាឲ្យសុខឲ្យសប្បាយរកទទួលទានមានបានកើតការវិលគុំតិចតិជុំឆ្លងឲ្យផុតអំពីជំងឺកាចសាហាវគ្រប់ប្រភេទដែលតែងតែកើតមានលើពិភពលោកយើងកុំឲ្យប៉ះពាល់ដល់ក្រុមគ្រួសារញោមឡើយធ្វើដំណើរទីចិត្តឆ្ងាយសូមឲ្យសុខឲ្យសុវត្ថិភាពកូនចៅរកទទួលទានចេះតែមានចេះតែបានកើតការវិលគុំតិចតិជុំរហូតតទៅជាសុភមង្គលក្នុងក្រុមគ្រួសារទេវតាថែអាសាការពារបានសុខបានសប្បាយញោមញាតជាកូនចៅក្តីជាភ្ញៀវកិត្តិយសក្តីដែលបានអញ្ជើញមកក្នុងទីនេះទាំងអស់ទាំងតន្ត្រីពិនពិតអនិតកងស្គរចុងភៅចិត្តបន្លែផ្លែឈើអ្នកជួយតបតែងអ្នករៀបរងអ្នកសន្តិសុខសម្ដាប់ធ្នាប់អ្នកដឹកអ្នកអញ្ជូនអ្នកបរើភ្ញៀវអ្នកខ្វល់ខ្វាយទាំងអាចារ្យទាំងយាយទាំងតាសូមបានសុខបានចម្រើនកើនសម្បត្តិគ្រប់ប្រការមានសតិមានបញ្ញាភ្លឺថ្លារួចចាក់ទុកប្រាថ្នាអ្វីណានេះមួយឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង មហ៊ុនហាក់កឹមឆែ Trading បើញោមបានចូលរួមបុណ្យកឋិនទាននេះដែរដោយផ្ញើត្រៃផ្ញើបច្ច័យស្បង់ក្បៃត្រៃជីពរមកធ្វើបុណ្យកឋិនហើយថ្ងៃមុនបាននិមន្តប្រសង់ទៅឆាន់ខ្ញុំកណាអាត្មាភាពក៏បានទៅទទួលចង្ហាន់នៅផ្ទះគាត់នឹងផងដែរដូច្នេះហើយឥឡូវនេះបានទទួលបុណ្យកឋិនពីញោមឥឡូវអាត្មាយកត្រៃស្បង់ក្បៃត្រៃជីពរនិងបច្ច័យរបស់ញោមមកចាត់ចែងធ្វើបុណ្យជូនហើយណាញោមចាត់ចែងមានបច្ច័យ4ប្រសង់ខ្លះដាំស្លខ្លះធ្វើទៀនខ្លះគេនបវរណាប្រសង់ខ្លះទៀតហើយក៏ចាត់ចែងសកត់ត្រៃកសាងនៅក្នុងវត្តនេះផងដែរក៏សូមទេពតាទោសបរមីវត្ថុស័ក្តិសិទ្ធិមានរិទ្ធជួយថែសារការពារញោមប្រុសញោមស្រីក្រុមគ្រួសារបងប្អូននិងបុគ្គលិកនៅក្នុងក្រុមហ៊ុនរបស់ញោមឲ្យរត់ទទួលទានមានបានកើតការវាលគុំតិចតិជុំសម្បត្តិក្តុកក្តុកសម្បូរហូរហៀចេះតែបានជួបបានជ័យសេរីសួស្តីសុភមង្គលបានសម្រេចគ្រប់ភារកិច្ចកុំឲ្យមានឧបសគ្គគ្រោះថ្នាក់អ្វីមកបៀតបៀនឡើយញោមប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយសេចក្តីប្រាថ្នាជាពិសេសសូមឲ្យក្រុមហ៊ុនរបស់ញោមដើរយ៉ាងរលូន។